កំពុងធ្វើអីនៅក្នុងអាងទឹកគេហ្នឹងធ្វើអីមិនអាងទឹកមិនទាំងហ្នឹងហើយងាប់ហើយស្លៀកអញ្ចឹងខ្លាច់ខ្មៅនោះខ្លាច់ក្តៅខុសស្បែកអស់ហើយខ្ញុំមានភាពជឿជាក់លើខ្លួនឯងបែបនេះវាជួយដល់ការរំលាយសារធាតុខ្លាញ់នៅក្នុងសាប៊ីងកាយនិងជួយអកូឡេស្តេរ៉ុលនៅក្នុងឈាមកាន់តែល្អប្រសើរដូច្នេះថាវាគឺជាអ្វីមែនណែវាជាតែរសារាងអាតូមីពូអឺអ
កញ្ចប់មានទាំងវីតាមីននិងថាមពលមួយថ្ងៃមួយកែវអាចបំពេញស្តង់ដារវីតាមីននិងសារធាតុរ៉ែដែលរាងកាយត្រូវការប្រចាំថ្ងៃបាន 100% អាតូមី Power Vita Energy Before you burn out refuel your energy a daily dose of 13 vitamin and 6 minerals all selected just for you one packet dual formulation one cup a day a simple way to fuel your day Atomy Power Viado Energy ទាំងទ្រូនឹងតែងតែលំបាកក្នុងខ្លួនសម្រាប់ក្រពះរបស់អ្នកវត្ថុធាតុដើមត្រូវបានជ្រើសរើសសម្រាប់សុខភាពក្រពះទទួលស្គាល់ដោយក្រសួងសុខាភិបាលចំណីអាហារនិងឱសថមួយថ្ងៃមួយកញ្ចប់ដើម្បីការពារសុខភាពក្រពះជាមួយនឹងការចម្រាញ់ពីក្របការ Honey Circle ចាប់ផ្ដើមថែរក្សាសុខភាពក្រពះរបស់អ្នកជាមួយនឹងប្រភេទអាហាររាវមានរសជាតិឈ្ងុយឆ្ងាញ់ Atomy អាហារថែទាំសុខភាពក្រពះនឹងអស់កម្លាំងបំពេញធម្មពលជ្រើសរើសចម្រាញ់យកសារធាតុចិញ្ចឹមជាមូលដ្ឋានប្រចាំថ្ងៃជាមួយវីតាមីន13ប្រភេទនិងសារធាតុរ៉ែ6ប្រភេទកញ្ចប់2ដាក់តែ1ងាយស្រួលទទួលទានមួយថ្ងៃមួយកែវវិធីសាស្ត្រងាយស្រួលក្នុងការបំពេញធម្មពលក្នុងមួយថ្ងៃ Atomy Power Vita Energy
អរុនសុស្ដីអឡូលស្រីអ្នកនាងកញ្ញាសុខសប្បាយជាទេចាហាពេលប្រាក់ហើយឬណាដឹកនាំចានាងខ្ញុំឃើញថាពិតជាមានធម៌ពលខ្លាំងមែនតែនចាស្នេហ៍ឲ្យបានលឺលឺសោចឲ្យបានលឺលឺទៅសួតយើងដំណើរការបានល្អមែនអត់ថ្នាក់ដល់ទាំងអស់គ្នាចាអញ្ចឹងពេលវេលារបស់យើងក៏បានមកដល់ហើយផងដែរចានាងខ្ញុំក៏សូមគោរពអញ្ជើញធ្នាក់ដឹកនាំដែលនៅខាងក្រៅចាសូមគោរពអញ្ជើញចូលមកក្នុងសាខាងក្នុងដើម្បីយើងចាប់ផ្ដើមកម្មវិធីរបស់យើងនាពេលបន្តិចទៀតនេះផងដែរហើយសូមជម្រាបសួរធ្នាក់ដឹកនាំទាំងអស់គ្នាថាយ៉ាងម៉េចដែរអាកាសធាតុពេលព្រឹកនេះល្អឬក៏យ៉ាងម៉េចដែរក្តៅឬក៏ត្រជាក់ចាក្តៅតើមានបានប្រើប្រាស់ជាមួយនឹងការពារកម្ដៅថ្ងៃក៏ដូចជា sunscreen អូតូមីយើងហើយនៅចារួចហើយអញ្ចឹងនាងខ្ញុំឃើញថាទឹកមុខរបស់អស់លោកលោកស្រីនាងកញ្ញាទាំងអស់គ្នាមើលទៅពិតជាស្រស់ស្អាតភ្លឺថ្លាថាបែបសុខភាពតែម្ដងចាអញ្ចឹងមានបានសាកជាមួយនឹងរសជាតិកាហ្វេរបស់យើងហើយនៅចាអារម្មណ៍ស្រស់ស្រាយអូនអរគុណអតូមីអូនចាអញ្ចឹងក៏សូមស្នើទៅដៃខ្លាំងខ្លាំងជូនអតូមីកម្ពុជារបស់យើងមួយផងដែរចាចានអឡូលស្រីនាងកញ្ញាឥឡូវនេះកម្មវិធីរបស់យើងក៏បានមកដល់ហើយផងដែរចានេះខ្ញុំក៏សូមគោរពអញ្ជើញនៅវត្តមានរបស់អស់លោកអ្នកបងប្អូនទាំងអស់គ្នាក្រុមឈរឡើងយើងនឹងចាប់ផ្ដើមសូត្រពាក្យស្លោកបើកនៅកម្មវិធីផងដែរចាថ្ងៃនេះមានសមាជិកថ្មីទេចានេះខ្ញុំមើលឃើញមុខដដែលដដែលចាអូមានថ្មីម្នាក់ដែរចាអញ្ចឹងគាត់អាចមើលគំរូអ្នកចិត្តខាងរបស់គាត់បានផងដែរចាថ្នាក់ដឹកនាំទាំងអស់គ្នាត្រៀមខ្លួនហើយឬនៅសូមឲ្យលះលះតិចអត់ត្រៀមខ្លួនហើយឬនៅសូមប្រុងប្រៀបសូត្រពាក្យស្លោកចាប់ផ្ដើមចាសូមសម្រួលអេរយាប័តវិញផងដែរចាថ្ងៃនេះផងដែរនាងខ្ញុំពិតជាមានកិត្តិយសខ្លាំងមែនតើដែលក្រុមហ៊ុនអាតូមីបានផ្ដល់ឱកាសរូបនាងខ្ញុំមកធ្វើជាអ្នកសម្របសម្រួលកម្មវិធីនាពេលព្រឹកនេះពីដើមរហូតដល់ចប់ផងដែរនាងខ្ញុំសែម៉ាស្ទ័រក៏សូមគោរពជម្រាបសួរថ្នាក់ដឹកនាំដែលនៅវត្តមានវត្តមាននៅទីនេះក៏ដូចជាតាមបណ្ដាការឡាយផងដែរចាចាថ្នាក់ដឹកនាំទាំងអស់គ្នានាងខ្ញុំអត់ជម្រាបនៅមេតិការសម្រាប់ពេលព្រឹកនេះទេចាមុននឹងចូលទៅដល់កម្មវិធីបន្តទៀតនោះនាងខ្ញុំសូមឲ្យថ្នាក់ដឹកនាំទាំងអស់គ្នាចាជួយលើកប៊ិចនឹងសិភៅឡើងហើយសូមជួយដាក់ទូរស័ព្ទនៅក្នុងប្រព័ន្ធរំញ័រដើម្បីកុំឲ្យមានការរំខាននៅពេលការស្ដាប់វីដេអូឬក៏ការធ្វើបទបង្ហាញរបស់វាគ្មិនរបស់យើងផងដែរហើយសម្រាប់ថ្នាក់ដឹកនាំដែលចង់ចេញទៅខាងក្រៅឬក៏ទៅបន្ទប់ទឹកសូមបំលាស់ទីដោយស្ងៀមស្ងាត់ផងដែរចា៎ដើម្បីកុំឲ្យខាតពេលវេលាយូរនោះចា៎នេះខ្ញុំសូមបង្ហាញអារម្មណ៍ថ្នាក់ដឹកនាំទាំងអស់គ្នាយើងនឹងទស្សនានៅវីដេអូដូចតទៅផងដែរចា៎ក្រុមហ៊ុនដែលបង្កើតគោលការណ៍ចម្បងនិងគោរពជាប្រចាំក្រុមហ៊ុនដែលបោះជំហានចូលពិភពលោកជាមួយនឹងគោលការណ៍ដ៏ត្រឹមត្រូវក្រុមហ៊ុនដែលលូតលាស់រួមគ្នាជាមួយអតិថិជននិងចែករំលែកមិនសំចៃយើងជាក្រុមហ៊ុនអាតូមីអាតូមីបានបង្កើតឡើងក្នុងឆ្នាំ2009ហើយទទួលបានការរីកចម្រើនជាប្រចាំគឺជាក្រុមហ៊ុនទីផ្សារបណ្ដាញសកលដែលអាចរកបាននៅទូទាំងពិភពលោកចំនួនប្រចាំឆ្នាំបានកើនដល់ 2.2 ត្រីលានវ៉ុនរីឯចំនួនសមាជិកសកលកើនដល់15លាននាក់
លើពីការពេញចិត្តរបស់អតិថិជនក្រុមហ៊ុនអូតូមីនៅតែបន្តការខំប្រឹងដើម្បីសម្រេចគោលដៅទី1គឺភាពជោគជ័យរបស់អតិថិជនដើម្បីផ្គត់ផ្គង់ផលិតផលដែលមានគុណភាពល្អក្នុងតម្លៃសមរម្យសមត្ថភាពប្រកួតប្រជែងរបស់អូតូមីគឺស្ថិតនៅលើខ្លឹមសារនៃបណ្ដាញចែកចាយទស្សនវិជ្ជាផលិតផលមានគុណភាពល្អនិងតម្លៃសមរម្យដែលអូតូមីបានអនុវត្តតាំងពីបើកក្រុមហ៊ុនត្រូវបានរាប់បញ្ចូលទាំងអស់ក្នុងផលិតផលអូតូមីដែលមានដូចជាអាហារសុខភាពសម្រស់ការរស់នៅចំណីអាហារសម្លៀកបំពាក់និងឧបករណ៍ប្រើប្រាស់ក្នុងផ្ទះហេមូហ៊ីមជាតំណែងដែលទទួលបានការលក់ចេញខ្ទង់2ត្រីលានវ៉ុននិងជាប់ចំណាត់ថ្នាក់ជាប្រភេទអាហារសុខភាពលេខ1ក្នុងស្រុកហេមូហ៊ីមកំពុងសរសេរប្រវត្តិសាស្ត្រថ្មីនៃមុខងារអាហារសុខភាពដោយទទួលបានប៉ាតង់អន្តរជាតិចំនួន19មុខក្នុងផលិតផលតែមួយបន្ទាប់ពីដាក់ដំណើរការលក់ឈុត Absolute Selective បានក្លាយជាគ្រឿងសម្អាងដែលលក់ដាច់បំផុតក្នុងឧស្សាហកម្មដូចគ្នាដែលបានកត់ត្រាទំហំទឹកដាក់លក់ចេញចំនួន100ពាន់លានវ៉ុនជារៀងរាល់ឆ្នាំនិងទទួលបានពានរង្វាន់ស្ដេចសេជុងពីការិយាល័យកម្មសិទ្ធិបញ្ញារបស់ប្រទេសកូរ៉េជាលើកដំបូងនៅក្នុងឧស្សាហកម្មគ្រឿងសម្អាងព្រមទាំងបានជ្រើសរើសជាផលិតផលដែលមានគុណភាពល្អលំដាប់ពិភពលោកចំនួនក្រោយដោយក្រសួងពាណិជ្ជកម្មឧស្សាហកម្មអូតូមីជាក្រុមហ៊ុនដែលមានការគ្រប់គ្រងផ្ដោតលើអតិថិជនក្នុងគ្រប់សកម្មភាពអាជីវកម្មទាំងអស់កិច្ចខិតខំប្រឹងប្រែងទាំងនេះត្រូវបានទទួលស្គាល់ចំនួន3ដងជាប់គ្នាថាជាក្រុមហ៊ុនដែលមានការផ្ដោតលើអតិថិជនដំបូងគេក្នុងវិស័យឧស្សាហកម្មដូចគ្នាសាខាអន្តរជាតិត្រូវបានចាប់ផ្ដើមពីសហរដ្ឋអាមេរិកក្នុងឆ្នាំ2010ហើយអាស៊ីអាមេរិកខាងត្បូងអូសេអានីនិងអឺរ៉ុបផងដែរសាខាក្រៅប្រទេសទាំងអស់សរុបមាន26សាខានិងមានសមាជិក15លាននាក់នៅទូទាំងពិភពលោកក្នុងឆ្នាំ2023ក្រុមហ៊ុនបានបន្តបើកសាខានៅសហព័ន្ធអឺរ៉ុបនិងមានគម្រោងបើកសាខាក្រៅប្រទេសជាបន្តបន្ទាប់ទៀតនៅក្នុងទ្វីបអាហ្វ្រិកអាមេរិកឡាទីននិងប្រទេសមួយចំនួនទៀតដែលកំពុងរីកចម្រើនបន្ថែមពីនេះក្រុមហ៊ុនបានជ្រើសរើសយកផលិតផលដែលមានគុណភាពល្អផ្ដាច់និងតម្លៃល្អផ្ដាច់នៅក្នុងតំបន់នីមួយៗជុំវិញពិភពលោកដើម្បីយកទៅចែកចាយជាលក្ខណៈអន្តរជាតិដែលគេហៅថា Global Sourcing Global Sale គឺជាយុទ្ធសាស្ត្រ GSGS សមាជិកទាំងអស់អាចទទួលបានជោគជ័យគ្រប់គ្នាដោយមិនផ្អែកលើសមត្ថភាពផ្ទាល់ខ្លួនឡើយនេះដោយសារក្រុមហ៊ុនអូតូមីយើងមានប្រព័ន្ធជោគជ័យរួចជាស្រេចទាំងអនឡាញនិងអហ្វឡាញក្រុមហ៊ុនមានបណ្ដាញផ្សព្វផ្សាយបែបទូរទស្សន៍ព្រមទាំងមានសិក្ខាសាលាដែលបង្រៀននិងផ្សព្វផ្សាយពីចក្ខុវិស័យទៅកាន់សមាជិកទូទាំងពិភពលោកផងដែរការផ្សារភ្ជាប់គ្នារវាងអាជីវកម្មនិងវប្បធម៌បានបង្ហាញពីទស្សនវិស័យនៃប្រព័ន្ធជោគជ័យជាសកលក្នុងពេលតែមួយដោយមិនប្រកាន់ពីពេលវេលានិងទីកន្លែងមិនតែប៉ុណ្ណោះដើម្បីលើកកម្ពស់ដល់ការធ្វើអាជីវកម្មរបស់សមាជិកជុំវិញពិភពលោកដែលកំពុងសកម្មនៅក្នុងអាជីវកម្មនេះក្រុមហ៊ុនបានបង្កើតគម្រោង Act Project សម្រាប់ចោះទៅពង្រឹងសមត្ថភាពថ្នាក់ដឹកនាំនៅតាមតំបន់នៅជុំវិញពិភពលោកផងដែរក្រុមហ៊ុនតែងតែផ្ដល់នូវប្រាក់កម្ចីដោយគ្មានការប្រាក់សម្រាប់ក្រុមហ៊ុនដែលជាដៃគូសហការដោយមិនសំចៃក្នុងគោលដៅរីកចម្រើនរួមគ្នាហើយក៏មានប្រព័ន្ធទូទាត់សម្រាប់ក្រុមហ៊ុនផលិតក្នុងរយៈពេលមួយសប្តាហ៍បន្ទាប់ពីទទួលទំនិញដើម្បីជួយឲ្យដៃគូសហការយើងប្រឹងប្រែងអស់ពីសមត្ថភាពក្នុងការផលិតផលិតផលដែលមានគុណភាពល្អផ្ដាច់និងតម្លៃល្អផ្ដាច់ក្រុមហ៊ុនអូតូមីបានព្យាយាមកាត់បន្ថយរាល់សកម្មភាពអាជីវកម្មទាំងអស់ដែលផ្ដល់ផលប៉ះពាល់ដល់បរិស្ថានដោយការផ្លាស់ប្ដូរការវេចខ្ចប់វៃឆ្លាតដែលមិនប៉ះពាល់ដល់បរិស្ថាន
និងដោតលើគោលការណ៍ផលិតផលគ្មានជាតិប្លាស្ទិកដើម្បីបរិស្ថានស្អាតហើយនឹងកំពុងអនុវត្តគោលការណ៍ផ្សេងៗដើម្បីសម្រេចគោលដៅក្នុងការក្លាយជាក្រុមហ៊ុនឈានមុខគេលើពិភពលោកដែលមិនប៉ះពាល់ដល់បរិស្ថានការចែករំលែកគឺជាកាតព្វកិច្ចរបស់ក្រុមហ៊ុនក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះអាតូមីបានជាប់ចំណាត់ថ្នាក់លេខ1ជាក្រុមហ៊ុនដែលបរិច្ចាគក្នុងទំហំទឹកប្រាក់ច្រើនជាងគេបើធៀបនឹងចំនួនក្នុងចំណោមក្រុមហ៊ុនចែកចាយកំពូលទាំង500ការទទួលស្គាល់និងការទទួលបានពានរង្វាន់ពីរដ្ឋាភិបាលជាលទ្ធផលសម្រាប់ការគ្រប់គ្រងប្រកបដោយនិរន្តរភាពនិងការបរិច្ចាគជាលក្ខណៈគ្រួសារហើយក៏ជាក្រុមហ៊ុនល្អសម្រាប់ធ្វើការនៅក្នុងប្រទេសកូរ៉េផងដែរដើម្បីជួយដល់សង្គមក្រុមហ៊ុននិងបុគ្គលិកព្រមទាំងក្រុមហ៊ុនជាដៃគូតែងតែចូលរួមក្នុងការចែករំលែកជានិច្ចសម្រាប់ប្រទេសដែលត្រូវការជំនួយនាយកសាខានៅប្រទេសនោះតែងតែផ្តល់ជំនួយទៅគ្រប់ទីកន្លែងដែលត្រូវការជំនួយផងដែរក្រុមហ៊ុនដែលគោរពលើគោលការណ៍ចម្បងបង្កើតជាវប្បធម៌ចែកចាយថ្មីក្រុមហ៊ុនដែលទទួលបានទំនុកចិត្តនឹងការគាំទ្រជាអន្តរជាតិហើយបោះជំហានចូលទៅកាន់ពិភពលោកក្រុមហ៊ុនដែលចង់ឲ្យអតិថិជនទទួលបានភាពជោគជ័យក្នុងជីវិតក្រុមហ៊ុនដែលគោរពលើគោលការណ៍មនុស្សធម៌យើងគឺក្រុមហ៊ុន Atomic ចាថ្នាក់ដឹកនាំទាំងអស់គ្នាបន្ទាប់ពីបានស្ដាប់ជាមួយនឹងការណែនាំអំពីក្រុមហ៊ុន Atomic របស់យើងតើក្រុមហ៊ុនរបស់យើងល្អដែរឬទេមានទំនុកចិត្តលើក្រុមហ៊ុនប្រមាណភាគរយដែរក៏សូមស្នើតែដៃខ្លាំងខ្លាំងជូនដល់ក្រុមហ៊ុនអាតូមីរបស់យើងមួយផងដែរចា៎ថ្នាក់ដឹកនាំទាំងអស់គ្នាបន្ទាប់ពីបានទស្សនាជាមួយនឹងការណែនាំអំពីក្រុមហ៊ុនរួចមកហើយចា៎ញញខ្ញុំជឿជាក់ថាថ្នាក់ដឹកនាំទាំងអស់គ្នាក៏មិនទាន់បានយល់យ៉ាងច្បាស់អំពីមេគាឈានទៅរកភាពជោគជ័យនោះដែរចា៎យើងត្រូវការណែនាំផ្លូវមែនអត់ថ្នាក់ដឹកនាំទាំងអស់គ្នាចាអញ្ចឹងយើងក៏មានថ្នាក់ដឹកនាំមួយដែលរូបលោកនឹងឡើងមកចែករំលែកអំពីចាមេគាឈានទៅរកភាពជោគជ័យថាតើយើងធ្វើអាតូមីដោយរបៀបណាទៅទទួលបាននូវភាពជោគជ័យនៅក្នុងចំនួនអាតូមីចានាងខ្ញុំក៏សូមគោរពអញ្ជើញសេរុនរ៉ូម៉ាស្ទ័រដាច័ន្ទឆាយាឡើងមកលើបាត់បង្ហាញផងដែរចាចាសជាបឋមចាសកសោមលោកអនកាយចាសគោរពជំរាបសួរចាសវត្តមានដល់ពងពួរចាសរបស់ថ្នាក់ដឹកនាំដែលមានវត្តមាននេះចាសសូមជម្រាបសួរចាសកសោមជម្រាបសួរចាសដល់សមាជិកដែលបានទស្សនាការ live ផ្ទាល់នាព្រឹកនេះផងដែរចាសឆ្លៀតឱកាសនេះអរគុណចាសដល់ក្រុមហ៊ុនអាតូមីចាសអរគុណចាសសុខសប្បាយទេអស់លោកសេកញ្ញាចាសអញ្ចឹងឃើញថាទឹកមុខរីករាយគ្រប់គ្នាថ្ងៃនេះគឺជាថ្ងៃអ្វីចាអញ្ចឹងប្រហែលជាចប់សិក្ខាសាលាទៅយើងនឹងលើសំឡេងចានៃការលោតចូលឬ message ចាអំពីធនាគារក៏ដូចជាកងចារបស់យើងអំពីការលោតចូលចាអញ្ចឹងសូមមើលមុខចាទឹកមុខអ្នកទទួលលុយថ្ងៃនេះតិចមើលចាអញ្ចឹងឃើញសិតថាចាស្រស់ស្អាតហើយនឹងរីករាយចាអញ្ចឹងនៅក្នុងអាតូមីគឺយើងតែងតែមានក្តីសង្ឃឹមចាអញ្ចឹងខ្ញុំឆ្លាញ់ពាក្យស្លោកចារបស់លោកអគ្គនាយកមួយគាត់និយាយថាបើសិនជាយើងគ្មានក្តីសង្ឃឹមអ្វីដែលយើងត្រូវតែមាននោះគឺក្តីសង្ឃឹមចាអញ្ចឹងសូមចាប់យកក្តីសង្ឃឹមតាមរយៈក្រុមហ៊ុន Atomic ខ្ញុំក៏ដូចជាអស់លោកសេរីកញ្ញាដែរព
ីអ្នកប្រើប្រាស់ផលិតផលចាស់ដល់សម្ញចាស់ហើយคลายខ្លួនទៅជាអ្នកធ្វើជំនួញតាមរយៈចាស់គោដៅតែមួយទេគឺចង់คลายទៅជាអ្នកមានដោយសារតែខ្ញុំចាធ្លាប់បរាជ័យជាមួយនឹងចំនួនខ្លួនឯងដោយសារតែខ្ញុំចាធ្លាប់ធ្វើការឲ្យគេច្រើនចាហើយពេលដែលយើងចូលនិវត្តអត់ទាន់ដល់វ័យចូលនិវត្តទេប៉ុន្តែយើងចូលនិវត្តមុនការកំណត់ចាយើងអត់មានទទួលបានអីសោះចាជីវិតគឺតទេស្អាតនៅពេលដែលយើងចាប់ផ្ដើមគឺចាប់ផ្ដើមជាមួយនឹងចាជំនះជំនាញជាមួយនឹងកោដៅប៉ុន្តែនៅពេលដែលបញ្ចប់គឺតទេចាអញ្ចឹងពេលនោះខ្ញុំក៏បានចាចាប់ផ្ដើមជាមួយនឹងជំនួយអាតុងមីនៅពេលដែលចូលស្ដាប់ដំបងពិតជារឿងដែលគូឲ្យចម្លែកចាអញ្ចឹងហើយបានជាខ្ញុំពេញចិត្តនឹងពាក្យស្លោករបស់លោកចាអ៊ីមផេរីអ៊ីដូគូក៏និយាយថាបើមិនជោគជ័យនៅក្នុងអាតុងមីគឺជារឿងចម្លែកពិតជាចម្លែកមែននៅពេលដែលខ្ញុំចូលស្ដាប់ចាគូខ្សែឆ្វេងគូខ្សែស្ដាំចាអីទៅគឺជាផែនការទីផ្សារគឺខ្ញុំអត់យល់ដឹងតែម្យ៉ាងគឺចង់លក់ប៉ុន្តែនៅពេលដែលលក់យូរយូរទៅគឺហត់ហើយចង់ឈប់ប៉ុន្តែនៅពេលដែលខ្ញុំបានចូលទៅក្នុងប្រព័ន្ធសិក្ខាសាលារបស់អាតុងមីកន្លែងនេះខ្ញុំពិតជាអរគុណដល់ក្រុមហ៊ុនអាតូមីចូលប្រព័ន្ធខ្ញុំអត់ដែរបងប្រាក់ទេអ្នកទាំងអស់គ្នាចាចូលប្រព័ន្ធអត់បងប្រាក់ទេដោយសារអីដោយសារក្រុមហ៊ុនព្យាយាមចាបង្កើតប្រព័ន្ធច្រើនទោះបីជាក្នុងសម័យកាលកូវីដក្រុមហ៊ុនក៏នៅតែបង្កើតប្រព័ន្ធចាតាមអនឡាញដើម្បីឲ្យយើងចូលទស្សនាចាអញ្ចឹងកន្លែងនេះឯងគឺធ្វើឲ្យខ្ញុំចាអាចរីកចម្រើនទី1នោះគឺផ្នែកការគិតខ្ញុំអត់ដែរគិតខ្លីដូចមុនទេចាគឺគិតវែងគឺសម្លឹងមើលទៅឃើញឆ្ងាយពីមុនឃើញគិតថាបើសិនជាមិនជោគជ័យអាតុងមីទៅធ្វើការឲ្យគេទៀតចាដោយសារអីខ្លួនឯងក៏មានចេះតែដឹងអញ្ចឹងអត់ជោគជ័យជាមួយអាតុងមីទៅធ្វើការគេទៀតប៉ុន្តែឥឡូវគឺអត់ទេមិនជោគជ័យអាតុងមីគឺអត់មានទេពាក្យនេះចាបើមិនជោគជ័យគឺជារឿងចម្លែកត្រូវអត់ចាអញ្ចឹងគឺយើងមានគ្រប់យ៉ាងអស់ហើយអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកប្រធានបទចា1ចាតើប៉ិតជាប្រធានបទដដែលដដែលចាស់ចាស់ដែលអស់លោកសិកញ្ញាធ្លាប់រៀនជាមួយនឹងថ្នាក់ដឹកនាំរបស់ខ្លួនរួចហើយចាតែថ្ងៃនេះខ្ញុំលើកបន្ថែមទៀតចាអញ្ចឹងសម្រាប់ខ្ញុំចាហេតុអ្វីបានជាចាធ្វើអាតូមីចាចាអញ្ចឹងសូមអធិស្ឋានអសចាដោយសារតែនៅរៀនធ្លាក់ជាងគេគឺអសផ្ចង់ចាចាអញ្ចឹងប្រឡងធ្លាក់ចាអសផ្ចង់គឺគ្រូវាយរហូតចាដោយសារតែអសអស្អាតទេចាអញ្ចឹងហេតុអ្វីបានជាខ្ញុំជ្រើសរើសជំនួយអាតូមីចាអញ្ចឹងសម្រាប់ថ្នាក់ដឹកនាំទាំងអស់គ្នាចាខ្ញុំអត់ចាំបាច់សួរទេខ្ញុំប្រកាសជាដឹងថាថ្នាក់ដឹកនាំចង់បានជីវិតដែលមានតុល្យភាពចាចង់បានចាសុខភាពល្អហើយចង់បានចាចំណូលច្រើនពីអាតូមីត្រូវអត់ចាខ្ញុំក៏ដូចគ្នាដែរចាខ្ញុំមាន3ទី1គឺសុខភាពចាខ្ញុំមកអាតូមីគឺដើម្បីខ្ញុំចង់បានសុខភាពហើយខ្ញុំប្រើប្រាស់វាខ្ញុំទទួលបានសុខភាពល្អចាទី2គឺខ្ញុំចង់បានចាសេរីភាពចាពេលវេលាចាចាហើយនឹងទី3ចាគឺខ្ញុំចង់បានចាចំណូលចាចំណូលអកម្មប៉ុន្តែនៅពេលដែលខ្ញុំមកអាតូមីសួរថា3នេះខ្ញុំបានភ្លាមទេគឺអត់បានទេចាគឺអត់បានទេពេលដែលខ្ញុំមកដំបងខ្ញុំទទួលបានសុខភាពល្អពិតប្រាកដចាដោយសារអីដោយសារតែខ្ញុំចាបានប្រើប្រាស់នៅអាហារសុខភាពហើយទទួលបាននៅសុខភាពដែលល្អចាអត់ចាំបាច់ចិញ្ចោពេទ្យដូចមុនតាមរយៈក្រុមហ៊ុនអាតូមីប្រែសួរថាសេរីភាពពេលវេលាខ្ញុំមានទេគឺអត់មានទេព្រោះអី
ដោយសារតែហេរញ្ញវត្ថុរបស់ខ្ញុំអត់ល្អអញ្ចឹងនៅពេលដែលហេរញ្ញវត្ថុខ្ញុំអត់ល្អពេលវេលាខ្ញុំអត់មានទេចាសំបីតែនឹកឃើញថាចង់នាំកូនមកចាប់ប្រៀបនៅមាត់ទន្លេនេះក៏អត់មានពេលមកដែរដោយសារអីដោយសារយើងត្រូវការរកចំណូលបើមិនជាយើងអត់រកចំណូលទេយើងអត់មានអីចំណាយអញ្ចឹងគឺយើងត្រូវការរកចំណូលអញ្ចឹងសួរថាសេរីភាពពេលវេលាមានទេគឺអត់មានទេប៉ុន្តែនៅពេលដែលខ្ញុំមកអាតូមីខ្ញុំសិក្សាហើយសិក្សាទៀតខ្ញុំមើលឃើញថា3នេះនៅក្នុងអាតូមីគឺស្រួលរកខ្លាំងមែនទែនចាគឺស្រួលរកខ្លាំងមែនទែនព្រោះអីគេបានដាក់វានៅក្នុងប្រព័ន្ធឲ្យយើងរួចជាស្រេចគ្រាន់តែយើងចូលទៅក្នុងប្រព័ន្ធមួយនេះហើយយើងចាប់យកវាអញ្ចឹងសំណួរសួរថាដើម្បីយក3នឹងបានតើយើងត្រូវធ្វើដូចម្តេចចាគឺហៅអញ្ចឹងមុននឹងចូលដល់ប្រធានបទរបស់យើងចាខ្ញុំទាញអស់លោកសិកញ្ញាមើលអំពីខ្សែជីវិតរបស់យើងបន្តិចចាអញ្ចឹងបច្ចុប្បន្នចាគឺនៅក្នុងឆ្នាំ2024ចា2024អញ្ចឹងអតីតចាយើងអត់និយាយទេចាអតីតយើងគឺយើងអត់និយាយទេប៉ុន្តែយើងនិយាយពីពេលបច្ចុប្បន្នព្រោះអីអតីតរបស់យើងគឺយើងបានបញ្ចប់វារួចទៅហើយអញ្ចឹងយើងបកក្រោយវិញក៏អត់កើតដែរប៉ុន្តែអ្វីដែលយើងត្រូវមើលគឺសម្លឹងទៅខាងមុខថាអ្នកទាំងអស់គ្នាអ្នកដែលគិតថាខ្លួនឯងនឹងចូលនិវត្តន៍អ្នកដែលធ្វើការឲ្យគេតើយើងនឹងចូលនិវត្តន៍នៅអាយុប៉ុន្មានអញ្ចឹងបើសិនជាឥឡូវចាខ្ញុំនឹងចូលនិវត្តន៍ធ្វើការឲ្យគេខ្ញុំនឹងចូលនិវត្តន៍នៅអាយុ60ឆ្នាំចាអញ្ចឹងពី2024ទៅដល់60ឆ្នាំតើយើងនៅសល់អាយុប៉ុន្មានចាអញ្ចឹងបច្ចុប្បន្នយើងឃើញថាខ្ញុំមានពេលចូលនិវត្តន៍60ឆ្នាំប៉ុន្តែបច្ចុប្បន្នខ្ញុំអាយុ40ឆ្នាំអញ្ចឹងខ្ញុំនឹងចូលនិវត្តន៍ចានៅអាយុ60ឆ្នាំឃើញទេចាអញ្ចឹងឃើញថាចន្លោះពេលដែលយើងចូលនិវត្តន៍នេះយើងនៅសល់ពេលប្រហែលឆ្នាំចាគឺ20ឆ្នាំ20ឆ្នាំដើម្បីយើងធ្វើអីគឺខំបើសិនជា20ឆ្នាំនេះអត់ខំទេសួរថាតើវ័យចូលនិវត្តន៍របស់យើងទទួលបាន3នេះហ៎អត់ទទួលបានទេអញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺត្រូវខំនេះអា20ឆ្នាំរបស់យើងចា20ឆ្នាំរបស់យើងគឺយើងត្រូវខំបើសិនជាយើងជាអ្នកធ្វើការឲ្យគេត្រូវរកការងារពីរអត់ធ្វើការតែមួយបានទេថ្នាក់ដឹកនាំត្រូវធ្វើការគុណនឹងពីរបើសិនជាមានការងាររត់ត្រូវធ្វើការងារឯកជនបន្ថែមបើសិនជាយើងធ្វើការងារឯកជនសៅរ៍អាទិត្យត្រូវរកធ្វើការងារបន្ថែមហេតុអីដើម្បីទប់ចំណូលរបស់យើងព្រោះអីនៅពេលដែលយើងចូលនិវត្តន៍នៅអាយុ60ឆ្នាំគេអត់មានបានឲ្យប្រាក់ខែមកយើងទៀតទេអញ្ចឹងបើសិនជាឥឡូវនេះយើងនិយាយថា60ឆ្នាំហើយខ្ញុំនឹងរស់ឲ្យបាន100ឆ្នាំឃើញយើងនៅសល់ពេលរស់ប្រហែល40ឆ្នាំ40ឆ្នាំនេះអត់មានចំណូលទៅធ្វើអីបើសិនជាយើងមានស្រែចម្ការត្រឡប់ទៅធ្វើស្រែចម្ការវិញអូខេប៉ុន្តែអ្នកអំពេញអត់មានស្រែអត់មានចម្ការយើងត្រូវធ្វើអីពី60ឆ្នាំទៅដល់100ឆ្នាំយើងត្រូវធ្វើអីយើងត្រូវគិតចំណុចនេះសម្រាប់ក្មេងៗគឺជាពេលដែលត្រូវគិតចំណុចនេះខ្លាំងមែនទែនតើយើងនឹងរៀបចំចាវ័យជរារបស់យើងដោយរបៀបណាអ្នកទាំងអស់គ្នាឃើញចា Star Master Nelly ក៏តែងតែបង្ហាញអំពីចាគេហៅថាមកឈឹមអវ័យនឹងទៅវ័យចំណាស់របស់គាត់ឯងក៏រស់បែបយ៉ាងម៉េចចាគឺគាត់បានរៀបចំអញ្ចឹងកន្លែងនេះបើសិនជាយើងអត់ធ្វើអាតូមីទេ20ឆ្នាំនេះគឺជាពេលដែលយើងត្រូវខំខំគុណចាគុណហើយគុណទៀតគុណហើយគុណទៀតចាព្រោះអីយើងនៅសល់ឱកាសតែ20ឆ្នាំពេលដើម្បីធ្វើការឲ្យគេហើយ40ឆ្នាំនេះគឺយើងត្រូវរស់បើសិនជាយើងសុខភាពល្អនៅពេល20ឆ្នាំនេះអាយុ60ឆ្នាំយើងអត់ឈឺយើងនឹងអាចអត់សូវប្រើលុយច្រើនប៉ុន្តែបើសិនជាយើងធ្វើរហូតអត់បានថែសុខភាព40ឆ្នាំនេះគឺជាពេលដែលយើង
ចេញចូលមន្ទីរពេទ្យអញ្ចឹងតើយើងត្រៀមលុយយើងដោយរបៀបណាតើយើងត្រៀមសុខភាពរបស់យើងនិងជីវិតយើងដោយរបៀបណាពេលដែលខ្ញុំគូកន្លែងនេះខ្លួនឯងខ្ញុំភ័យខ្ញុំភ័យព្រោះអីខ្ញុំអត់បានរំពឹងលើកូនខ្ញុំដែលរៀនហើយយកឲ្យគាត់យកលុយមកចិញ្ចឹមខ្ញុំទេកូនមិនមែនជាបន្ទុករបស់យើងទេយើងត្រូវមានជីវិតដោយខ្លួនឯងយើងត្រូវតែទទួលខុសត្រូវជីវិតនេះដោយខ្លួនឯងកូនអត់មែនជាបន្ទុកឬក៏ជាអ្នកដែលត្រូវសងលុយរបស់យើងទេចា៎អញ្ចឹងបើសិនយើងអត់ត្រៀម20ឆ្នាំនេះទេ60ឆ្នាំរហូតដល់ទៅ100ឆ្នាំតើយើងរស់ដោយរបៀបណាចា៎នេះហើយគឺជាអ្វីដែលខ្ញុំទាញការងារខាងក្រៅឲ្យអ្នកទាំងអស់គ្នាមើលអញ្ចឹងសូមមើលសូមសម្រេចចិត្តសូមគិតខ្លួនឯងថាតើ60ឆ្នាំនេះចង់ខ្លាយទៅជាមនុស្សចាស់ដែលមាន3នេះឬក៏ជាមនុស្សចាស់ដែលនឹងខំរហូតដល់អាយុ90ឆ្នាំចាមុនស្លាប់យើងឃើញហើយមិនមែនតែប្រទេសកម្ពុជារបស់យើងទេនៅប្រទេសគេចាជាពិសេសគឺប្រទេសកូរ៉េតែម្ដងនៅពេលដែលខ្លួនឯងខំចាពេលដែលខ្លួនឯងខំតាំងពីវ័យក្មេងទៅរហូតដល់កូនកាអស់គឺពឹងផ្អែកទៅលើកូនកូនច្បងចាឲ្យផ្ទះឲ្យលុយរបស់ខ្លួនទាំងអស់ទៅកូនដើម្បីកូនចិញ្ចឹមទីបំផុតគាត់ខ្លាយទៅជា homeless ចាគឺអ្នកដែលអត់មានផ្ទះនៅដោយសារតែអត់បានត្រៀមសម្រាប់ឥឡូវខ្លួនឯងប៉ុន្តែឥឡូវប្រទេសកូរ៉េលែងដូចមុនហើយកូនកាចេញអស់ខ្លួនគាត់គឺគាត់នៅតែមានលុយក្នុងកងគាត់នៅតែមានផ្ទះរបស់គាត់គាត់នៅតែទទួលបានសិទ្ធិការពារពីរដ្ឋាភិបាលចាចាស់ពីមុនគឺពិបាកអត់ដូចចាស់ខ្មែរយើងអញ្ចឹងមានទ្រព្យសម្បត្តិគឺចែកកូនអស់ហើយទៅនៅជាមួយកូននេះកូននេះកូននេះគេរុញទៅមួយទៅមួយរហូតឃើញតែគេនិយាយថាម្ដាយមួយចិញ្ចឹមកូន10រស់ប៉ុន្តែកូន10ចិញ្ចឹមម្ដាយមួយអត់រស់ចាប៉ុន្តែឥឡូវហ្នឹងគឺអត់អញ្ចឹងទៀតទេមនុស្សចាស់ឥឡូវគឺឆ្លាតចាអញ្ចឹងយើងត្រូវតែជាមនុស្សចាស់ដែលឆ្លាតយើងត្រូវតែរៀបចំសម្រាប់ខ្លួនឯងអញ្ចឹងខ្ញុំនិយាយនេះមិនមែនសម្រាប់ខ្លួនយើងទេបើយើងមានហោហៀហើយយើងចែកពួកគាត់ចាស់ប៉ុន្តែបើយើងអត់មានគឺយើងត្រូវបំរុងសម្រាប់ខ្លួនឯងចាអញ្ចឹងយើងងាកមកចំនួនអាតូមីរបស់យើងវិញថាតើអាតូមីគឺជាចំនួនបែបណាអញ្ចឹងអ្នកទាំងអស់គ្នាបានស្ដាប់អំពីអំបញ្ញមិញចាអំពីក្រុមហ៊ុនជឿគឺពិតជាល្អខ្លាំងមែនទែនអ្នកដែលបានអានសភៅ DNA គឺរត់តែច្បាស់ជាមួយនឹងក្រុមហ៊ុនយើងមើលឃើញថាក្រុមហ៊ុនអាតូមីគឺជាក្រុមហ៊ុនមួយចាដែលមាន platform ចាឬក៏យើងហៅថា APP ចាគឺជា platform មួយដែលជា platform ទម្រង់សម័យកាលទំនើបបូកជាមួយនឹងបុរាណចាវាខុសពីការងារមួយនេះចាខុសពីការងារដែលយើងធ្វើឲ្យគេការងារអាតូមីគឺជា platform មួយដែលបានបង្កើតមនុស្សឲ្យចូលទៅក្នុងប្រព័ន្ធនេះរួចជាស្រេចទម្រង់ platform ឬក៏ APP របស់អាតូមីចាគឺខុសពី platform បុរាណ platform បុរាណយើងមើលឃើញថាមានអីចាស្ថានីយ៍រថភ្លើងចាយើងមើលឃើញថាស្ថានីយ៍រថភ្លើងវាគឺជា platform មួយយើងឃើញថានៅពេលដែលមនុស្សចាគាត់បានចូលទៅកាន់ស្ថានីយ៍មួយហ្នឹងគឺគាត់បានបងលុយទៅកាន់ស្ថានីយ៍ហ្នឹងចាគ្រប់គ្នាគឺចូលទៅក្នុងស្ថានីយ៍ហ្នឹងប្រហែលសួរថាម្ចាស់ស្ថានីយ៍មានបានបងប្រាក់ទៅអ្នកដែលចូលហើយនឹងអ្នកដែលលក់នៅក្នុងហ្នឹងឯងគឺអត់ទេចាប៉ុន្តែ platform របស់អាតូមីវាខុសពី platform បុរាណចា platform បុរាណគឺជា platform មួយដែលបានឲ្យមនុស្សមានការចូលទៅប្រើប្រាស់ដោយមិនមានការបងប្រាក់ចាដោយមិនមានការបងប្រាក់ហើយពិសេសជាងនេះទៅទៀតនោះគឺអាចរកចំណូលបានតាមរយៈការប្រើប្រាស់ platform មួយនេះដោយស្វ័យប្រវត្តិចាដូចថ្ងៃនេះអញ្ចឹងបន្តិចទៀតយើងនឹងទទួលបានចំណូលចេញពីចាកងធនាគារចូលក្នុងកងធនាគាររបស់យើងចាទៀតទាំងអស់នេះបានមកពីអ្វីបានមកពីការចូលទៅប្រើប្រាស់ platform របស់ Atomy អញ្ចឹងយើងឃើញថា
ពីមុនយើងធ្វើការឲ្យគេយើងខំជួយឲ្យគេរីកចម្រើនប៉ុន្តែបុគ្គលដែលរីកចម្រើនមិនបានយកលុយមកចែករំលែកជាមួយនឹងយើងទេយើងជួលតូបចាយើងជួលតូបឬក៏យើងចាទិញតូបនៅកន្លែងហ្នឹងសួរថាម្ចាស់ស្ថានីយ៍ឬក៏ម្ចាស់ផ្សារទាំងអស់នេះបានចូលមកជួយយើងឲ្យរីកចម្រើនណាគឺអត់ទេគាត់យកលុយនេះទៅទិញសម្ភារៈនៅក្រៅប្រទេស brand ល្បីល្បី brand ទំនើបទំនើបព្រះគាត់អត់បានជួយឧបត្ថម្ភនៅក្នុងផ្សាររបស់យើងទេនៅកន្លែងរបស់យើងទេប៉ុន្តែនៅក្នុងអាតូមីយើងគឺជាម្ចាស់ platform ហើយយើងឲ្យអ្នកប្រើប្រាស់ទទួលបាននៅភាពជោគជ័យនៅក្នុងចំណុចនេះគឺវាតកតងនៅនឹងពាក្យមួយរបស់ក្រុមហ៊ុនអាតូមីដែលនិយាយថាក្រុមហ៊ុនមិនត្រូវឆ្លោះជាមួយនឹងអតិថិជនទេព្រោះក្រុមហ៊ុនត្រូវតែឆ្លោះជាមួយនឹងក្រុមហ៊ុនដើម្បីអតិថិជនទទួលបាននូវភាពជោគជ័យយើងគឺជាអតិថិជនម្នាក់ដែលទទួលបាននូវភាពជោគជ័យតាមរយៈការប្រើប្រាស់ platform មួយនេះចា៎អញ្ចឹងអ្នកទាំងអស់គ្នាគឺពិតជាសំណាងដែលយើងស្ថិតនៅក្នុងប្រព័ន្ធ platform ឬក៏ប្រព័ន្ធចា៎ប្រតិកម្មទំនើបសម័យកាលទំនើបដែលបានចាស់ប្រើប្រាស់ដោយ computer នីយកម្មចា៎អញ្ចឹងគ្រប់យ៉ាងគឺក្រុមហ៊ុនគេកសាងឲ្យយើងរួចជាស្រេចទៅហើយយើងអត់ចាំបាច់អីបារម្ភទៀតទេគុំអង្គុយគិតថាតើខ្ញុំត្រូវធ្វើអីតើខ្ញុំចាប់ផ្ដើមធ្វើអីតើក្រុមហ៊ុនមានអីគេមានរួចជាស្រេចអស់ហើយតាំងពីការរៀបចំចារបៀបវេចខ្ចប់ដោយកាត់បន្ថយផ្លាស្ទិកមួយឆ្នាំរាប់ម៉ឺនតោនចូលទៅក្នុង Blue Marine ចាខ្លាយទៅជាក្រុមហ៊ុនដែលឈ្នះពាន Great Place to Work ទទួលបាននៅ CCM ដែលមានច្រើនចំណុចដែលក្រុមហ៊ុនត្រូវតែឈររឹងមាំគ្រប់យ៉ាងគឺគេមានទាំងអស់ប៉ុន្តែយើងខ្លួនយើងគឺយើងត្រូវមានអ្វីចាអញ្ចឹងកន្លែងនេះបាទខ្ញុំនិយាយថាហេតុអីបានជាខ្ញុំត្រូវជ្រើសរើសជំនួយអាតូមីដើម្បីទទួលបាន3ហ្នឹងយើងត្រូវយល់អំពី platform ទាំងអស់យល់អំពីទម្រង់ទាំងអស់ថាតើយើងមកទីនេះដើម្បីអីបើសិនជាយើងអត់ដឹងថាយើងមកទីនេះដើម្បីអីគ្រាន់តែ sponsor ហៅគ្រាន់តែមកដើម្បីបានលុយមិនមែនជាគោលដៅរបស់អ្នកទាំងអស់គ្នាទេបើសិនជាគ្រាន់តែមកដើម្បីបានលុយពេលអ្នកទាំងអស់គ្នាបានលុយដល់ចំណុចដែលខ្លួនចង់បានហើយយើងនឹងបញ្ឈប់សកម្មភាពប៉ុន្តែបើសិនយើងមានកោដៅធំជាងអ្វីដែលយើងលើសពីលុយនឹងទៅទៀតអ្នកទាំងអស់គ្នានឹងមិនដែរគេងទេយើងលើកឧទាហរណ៍មួយដូចជាពេលដែលយើងចង់ឡើងតំណែងសួរថាគេងលក់ទេកំពុងតែឡើងតំណែងគេងលក់អត់អត់លក់ទេប៉ុន្តែនៅពេលដែលគេងឡើងតំណែងហើយលក់អត់ចាគេងលក់ហើយឡើងតំណែងធំទី1ហ្នឹងឡើងតំណែងធំទី2ហ្នឹងយើងមានប្រមាណតំណែងនៅក្នុងអាតូមី7តំណែងចាអញ្ចឹងគ្រាន់តែឡើងតំណែង2ហ្នឹងយើងគេងលក់ហើយអញ្ចឹងយើងនឹងបញ្ចប់ចាគោលដៅរបស់យើងត្រឹមតែ Auto Sales Master ចា Auto Sales Master មិនមែនជាគោលដៅទេវាគ្រាន់តែជាការចាប់ផ្ដើមចាវាគ្រាន់តែជាការចាប់ផ្ដើមនៃដំណើរដើរទៅកាន់ភាពជោគជ័យរបស់ក្រុមហ៊ុន Atomy ជាមួយនឹងយើងផងដែរចាអញ្ចឹងយើងមើលឃើញថាលក្ខខណ្ឌទីផ្សារនៅក្នុង Atomy ចាគឺពិតជាល្អមែនទែនចាយើងអត់ត្រូវការចាដើមទុនចាយើងអត់ត្រូវការដើមទុនប៉ុន្តែយើងត្រូវការអីអ្នកទាំងអស់គ្នាចាចំណេះដឹងចាយើងអត់ត្រូវការដើមទុនជាលុយចាប៉ុន្តែយើងត្រូវការចំណេះដឹងចំណេះដឹងសំខាន់អត់នៅកន្លែងដែលគេកាត់ស្តុកនៅក្រុមហ៊ុនដែលគេឲ្យអ្នកទាំងអស់គ្នាកាត់ស្តុកមិនចាំបាច់មានចំណេះដឹងទេគ្រាន់តែពូកែឡាយគ្រាន់តែពូកែនិយាយបំភ្លឺឬក៏គ្រាន់តែពូកែក្នុងការ copy ហើយយុទ្ធផលចាគឺយើងខ្លាចទៅជាអ្នកឆ្នើមហីព្រោះនៅក្នុងអាតូមីអត់ទេគឺទាមទារឲ្យយើងមានចំណេះដឹងចំណេះដឹងគឺសំខាន់ខ្លាំងមែនទែនបើមិនជាយើងអត់មានចំណេះដឹងទេអាតូមីធ្វើអត់កើតទេ
ក្រុមហ៊ុនអាតូមីលោកអគ្គនាយកនិយាយថាសូមកុំនិយាយអ្វីដែលមិនមែនជាការពិតឬក៏បំភ្លឺនៅលើមុខងាររបស់ផលិតផលនីមួយៗចា៎អញ្ចឹងទី2ទៀតចា៎អត់ត្រូវការស្តុកទំនិញចា៎អត់ឲ្យយើងស្តុកទំនិញទេចា៎អត់ទិញជាកញ្ចប់ណាចា៎ប៉ុន្តែយើងត្រូវស្តុកអីណាទាំងអស់គ្នាស្តុកអីស្តុកប័ណ្ណពិសោធន៍ចា៎យកប័ណ្ណពិសោធន៍សិនបើសិនជាយើងអត់មានប័ណ្ណពិសោធន៍ផងសួរថាទៅបង្កើតមនុស្សបានអត់អត់បានទេចឹងតើទៅយកចំណេះដឹងបូកជាមួយប័ណ្ណពិសោធន៍បានយើងចេញទៅធ្វើសកម្មភាពបានចាទី3 ID ប្រើប្រាស់ជាសកលចាចឹង ID ប្រើប្រាស់ជាសកលចាយើងត្រូវធ្វើអីចេញធ្វើអាជីវកម្មចាអញ្ចឹងគឺ3នេះសំខាន់មែនទែនចា3នេះសំខាន់ខ្លាំងណាស់បងប្អូនគ្នាក្រុមហ៊ុនបានផ្ដល់លក្ខខណ្ឌងាយស្រួលសម្រាប់យើងហើយក្រុមហ៊ុនបានឲ្យលក្ខខណ្ឌដ៏ពិសេសសម្រាប់យើងហើយអញ្ចឹងសួរថាអីទៀតដែលយើងអត់មានពីក្រុមហ៊ុនយើងមានទាំងអស់យើងមានទាំងអស់ប៉ុន្តែអ្វីដែលយើងអត់មានរកខ្លួនឯងអត់ទាន់ឃើញរកខ្លួនឯងអត់ទាន់ឃើញថាខ្ញុំមកទីនេះដើម្បីអីខ្ញុំមានគោលដៅអ្វីហើយខ្ញុំចង់បានអ្វីឲ្យប៉ិតប្រកបខ្ញុំជឿថាលុយហ៎គាត់ជាផ្នែកមួយប៉ុន្តែអ្នកទាំងអស់គ្នាត្រូវទៅរកឲ្យឃើញថាហេតុអ្វីបានជាមកទីនេះហេតុអ្វីចានេះដែលខ្ញុំនិយាយថាហេតុអ្វីនេះខ្ញុំអត់បានសម្ដៅទៅលើលុយទេលុយយើងរកបានគ្រប់ទីកន្លែងគ្រាន់តែប្រភេទលុយខុសគ្នានិងចំនួនខុសគ្នាប៉ុន្តែអ្នកទាំងអស់គ្នាត្រូវមើលឲ្យឃើញថាហេតុអ្វីអាពាក្យថាហេតុអ្វីនេះវាត្រូវនៅក្នុងចិត្តរបស់ខ្ញុំតើខ្ញុំមកទីនេះដើម្បីអីបើគ្រាន់តែបានលុយប្រាក់ខែ500 1000ខ្ញុំជឿថាបើអ្នកទាំងអស់គ្នាចាស់ទៅធ្វើការគុណក៏អាចរកចំណូលប៉ុណ្ណឹងបានដែរទៅធ្វើពលករនៅប្រទេសគេក៏រកបានដែរត្រូវអត់ប្រទេសហេតុអីមិនទៅហេតុអីមិនទៅហេតុអីបានជានៅនេះអាកន្លែងពាក្យថាហេតុអ្វីនេះអាហ្នឹងហើយគឺជាចំណុចដែលយើងត្រូវរកខ្លួនឯងចាអញ្ចឹងយើងចូលបន្តចាអញ្ចឹងយើងចូលដល់កន្លែងចាហៅចាអញ្ចឹងមិញខ្ញុំបញ្យល់អ្នកទាំងអស់គ្នាចាអំពីចា platform ឥឡូវយើងចូលដល់ពាក្យថាហៅចានេះចានេះចំណុចដែលខ្ញុំសួរមិញចាហៅដើម្បីយើងទទួលបាន3នឹងចាគឺយើងត្រូវធ្វើដូចម្តេចអញ្ចឹងមិញខ្ញុំគ្រាន់តែទាញឲ្យអ្នកទាំងអស់គ្នាមើលឃើញអំពីក្រុមហ៊ុនអ្នកទាំងអស់គ្នាត្រូវតែមានមោទនភាពដែលបានចូលរួមជាមួយនឹងក្រុមហ៊ុនអាតូមីត្រូវតែមានមោទនភាពដើម្បីខ្លាយទៅជាម្ចាស់ក្រុមហ៊ុនអាតូមីអញ្ចឹងយើងមានទាំងអស់នេះរួចហើយយើងអត់ចាំបាច់នៅ platform បុរាណដែលយើងខំប្រឹងជួយឲ្យគេទទួលជោគជ័យទេសូមនៅក្នុង platform របស់ខ្លួនដើម្បីឲ្យខ្លួនឯងទទួលបានជោគជ័យដើម្បីឲ្យក្រុមគ្រួសារយើងជោគជ័យដើម្បីឲ្យដៃគូរបស់យើងជោគជ័យអញ្ចឹងតើធ្វើដូចម្តេចដើម្បីទទួលបាននៅចាស់ជីវិតទាំង3ហ្នឹងនៅក្នុងផែនការទីផ្សារគេឲ្យយើង 35% ត្រូវទេអ្នកទាំងអស់គ្នានៅក្នុងផែនការទីផ្សារអ្វីគឺជាចំណុចសំខាន់ចាស់អ្វីគឺជាចំណុចសំខាន់នៅក្នុងផែនការទីផ្សារចាស់ឈ្មោះអត់ដល់លុយចាមានផ្សេងទៀតទេចាប្រព័ន្ធពីខ្សែមានទៀតអត់មិនទាំងជាកញ្ចប់អ្វីដែលជាលក្ខណៈពិសេសដែលអ្នកទាំងអស់គ្នាគិតថាផែនការទីផ្សាររបស់យើងគឺជាផែនការទីផ្សារល្អផ្ដល់មរតកត្រូវអត់មានទៀតអត់ចាចាចាអញ្ចឹងអ្វីដែលសំខាន់គឺចំណុចនេះថាដឹកនាំទាំងអស់គ្នាបើសិនជាក្រុមហ៊ុនអត់ឲ្យ 35% នេះទេធ្វើអត់ទៅមីអត់អត់ទេអញ្ចឹងយើងគ្រាន់តែជាអ្នកអី
ាកាត់ស្តុកទំនិញយកទៅធ្វើចំណេញគេហៅថាឈ្មួញកណ្ដាលប៉ុន្តែយើងអត់មានឈ្មួញកណ្ដាលទេយើងគឺជាម្ចាស់ក្រុមហ៊ុនយើងគឺជាអ្នកដែលវិនិយោគអញ្ចឹងបើសិនជាយើងទទួលបានអត់ក្រុមហ៊ុនអត់ឲ្យ 35% ទេធ្វើអាតូមីគឺអត់មានន័យទេចំណុចសំខាន់នៅក្នុងផែនការទីផ្សារគឺយើងមាន 35% ដោយ 22% យើងទៅណាទូទៅចាស់កម្រៃជើងសារទូទៅចាស់ដែលយើងនឹងទទួលនៅថ្ងៃនេះចា 10% យើងទៅណាមុខតំណែងចា 3% ចាឬក៏6ចាយើងនិយាយ 3% ចាយើងទៅអប់រំចាចាយើងបានកម្រៃជើងសារអប់រំអញ្ចឹងសូមសួរថ្នាក់ដឹកនាំទាំងអស់គ្នាវិញតើ3នេះទទួលបានហើយឬនៅទៀងទាត់ហើយឬនៅអចិន្ត្រៃយ៍ហើយឬនៅក្រុមហ៊ុនអាតូមីបានផ្ដល់3នឹងឲ្យយើងរួចជាស្រេចអ្វីដែលយើងត្រូវធ្វើគឺទៅយកលុយនេះអ្វីដែលយើងត្រូវធ្វើគឺទៅយកលុយអានេះឯងគឺជាកោដៅអញ្ចឹងយើងមកអាតូមីដើម្បីអីមករកលុយបើមិនជាយើងអត់យក3នេះទៅផងសួរថាបានលុយពីណាមកអត់លុយចាហើយតាំងនិយាយថាធ្វើអាតូមីអត់ជោគជ័យទេធ្វើអាតូមីអត់ទៅមុខទេប៉ុន្តែយើងអត់មានកោដៅយើងអត់មានកោដៅចាំខ្ញុំនិយាយថាហេតុអ្វីសំណួរខ្ញុំនៅតែហេតុអ្វីបានជា3នឹងយកអត់បានចាហេតុអ្វីបានជាយកបានតែ1នឹងអត់ទៀងទាត់ទៀតចាហេតុអ្វីយើងត្រូវសួរខ្លួនឯងចំណុចនេះគេគ្រប់គ្នាគេមកបានគេជោគជ័យបានហេតុអីខ្ញុំអត់ជោគជ័យហេតុអីខ្ញុំអត់ទៅមុខចំណុចសំខាន់ទៀតដែលយើងត្រូវសួរខ្លួនឯងរាល់ថ្ងៃនេះក្រុមហ៊ុនអត់មានយោធនាទេអ្នកទាំងអស់គ្នាត្រូវចាំថាបើអ្នកទាំងអស់គ្នាយកបានតែ 22% 10% ត្រឡប់ទៅណាទៅ sponsor មែនអត់ទេចូលទៅក្រុមហ៊ុនវិញហើយ 3% នេះបើយើងអត់យកយោធនាទៅក្រុមហ៊ុនវិញក្រុមហ៊ុនគេអត់ដែរសុំយើងផងហ្នឹងព្រោះយើងបែរទៅជាមានចិត្តបរិច្ចាគឲ្យក្រុមហ៊ុនបន្ថែមត្រូវអត់ក្រុមហ៊ុនគេនេះឲ្យយើងសោះព្រោះយើងអត់យកទេបែរទៅជាអស់ខ្ញុំជួយ donate ទៅវិញសមទេអត់សមទេអញ្ចឹងយើងត្រូវយកដាក់កោដៅខ្លួនឯងកំណត់កោដៅខ្លួនឯងចាអញ្ចឹងយើងឃើញថាចា 22% គឺយើងទទួលបានអ្នកទាំងអស់គ្នាត្រូវចាំថានៅក្នុងផែនការទីផ្សារកម្រៃជើងសារដែលទទួលបានច្រើនជាងគេនៅក្នុងចំណុចមួយណាចាគឺមុខតំណែងគឺជាកម្រៃជើងសារដែលទទួលបានច្រើនជាងគេបំផុតនៅក្នុងផែនការទីផ្សារអាតូមីប្រាក់ចូលនិវត្តន៍ចុងក្រោយរបស់យើង $1,150 តែប៉ុណ្ណោះបើសិនជាអត់មានមុខតំណែងទេអត់មានអ្នកណាម្នាក់ដែលមានចំណូលលើសពីចា1ខែ $50,000ទេហេតុអ្វីបានជា Empire Edoku មានប្រាក់ខែរហូតដល់ជាង $100,000ក្នុងមួយខែហេតុអីគឺដោយសារតែគាត់ទទួលបាននេះមុខតំណែងនេះចាគឺជាកម្រៃជើងសារដែលខ្ពស់បំផុតបើសិនជាអត់មានអានេះទេមនុស្សមិនចាំបាច់ challenge ទេមិនចាំបាច់ប្រកួតប្រជែងជាមួយនឹងខ្លួនឯងទេខំធ្វើទៅគុំតបាននេះត្រូវអត់ចាព្រោះអីគេបានដាក់កំណត់ចូលនិវត្តន៍ត្រឹមប៉ុណ្្នឹងហើយអញ្ចឹងយើងទៅគង់តបាននេះប៉ុន្តែមួយនេះគឺជាការដែលធ្វើឲ្យយើងប្រកួតប្រជែងជាមួយខ្លួនឯងប្រកួតប្រជែងជាមួយនឹងជោគវាសនាប្រកួតប្រជែងជាមួយនឹងជីវិតមួយនេះចាដែលគេនិយាយថាมันអាចខ្ញុំត្រូវតែអាចគឺកន្លែងនេះអញ្ចឹងបើសិនជាយើងចង់ឲ្យជីវិតរបស់យើងនេះមានសេរីភាពឬក៏ចំណូលអកម្មនេះត្រូវតែយកមុខតំណែង 10% នេះយកមកក្រុមហ៊ុនគេឲ្យយើងរួចជាស្រេចទៅហើយក្រុមហ៊ុនគេបានដាក់បញ្ចូលទៅក្នុងចាគ្រប់កន្លែងឲ្យយើងរួចជាស្រេចទៅហើយគ្រាន់តែយើងទៅអញ្ចឹងកន្លែងនេះគឺយើងត្រូវតែបង្កើតនៅគោលដៅនៅក្នុងសភៅនេះកថាជីវិតកុំសរសេរផ្ទះកុំសរសេរឡានសរសេរអា3នេះសរសេរអា3នេះបើអត់មានអា2អា3នឹងទេទិញផ្ទះទិញឡានអត់បានទេត្រូវអត់ចាអញ្ចឹងសូម
សម្រាប់ខ្ញុំខ្ញុំត្រូវកាត់24ដងក្នុងមួយថ្ងៃព្រោះមួយថ្ងៃមាន24ម៉ោងនេះគឺជាកោដៅរបស់ខ្ញុំសួរកាត់មិនទៅខ្ញុំនៅស្រុកខ្មែរក្រុមហ៊ុនអតូមីបានបើកសាខា27សាខាហើយអនាគតទៅដល់100ប្រទេសឲ្យយើងរួចជាស្រេចអញ្ចឹងបើសិនយើងបង្កើតដៃគូដែលនៅក្រៅប្រទេសភ្លឺនៅស្រុកខ្មែរយប់នៅស្រុកគេត្រូវអត់ចាអញ្ចឹងគេធ្វើសកម្មភាពដូចយើង24ដងបានអត់បានអញ្ចឹងបើសិនជាក្នុងមួយថ្ងៃយើងកាត់សាយខល24ដងចាមានន័យថា1150អត់ពិបាកទេ1ម៉ោងកាត់ម្ដង1ម៉ោងកាត់ម្ដងមានថា1ម៉ោងរក300,000ដុល្លារសំទោស300,000 PV អញ្ចឹង24ម៉ោងយើងកុនទៅចាយើងនឹងឃើញបន្ទុកចេញមកហើយអញ្ចឹងយើងកាត់នៅក្នុងចំណុចមួយនឹងរួចជាស្រេចហើយក្រុមហ៊ុនគេបានរៀបចំប្រព័ន្ធទីផ្សារឲ្យយើងទាំងអស់យើងមើលអត់ឃើញយើងអត់ឃើញអំពីចំណុចមួយនឹងយើងឃើញអំពីការខំតែខ្លួនឯងកុំមើលការខំខ្លួនឯងខំទៀតក្រុមហ៊ុនគេប្រឹងយើងប្រឹងទៀតចាគេប្រឹងទៀតយើងសូមចាប់ផ្ដើមសរសេរអានេះនៅក្នុងសភៅនិកថាជីវិតរបស់យើងដែលខ្ញុំនិយាយថាសភៅមួយនឹងគឺជាសភៅមេជីកគឺជាសភៅដែលមានគេហៅថាវេទមន្តប៉ុន្តែបើយើងអត់ដែរដាក់គោលដៅពិតប្រាកដយើងនៅក្នុងនឹងផងសុខថាវាជប់ឲ្យខ្លះទៅជាការពិតបានទេអត់បានទេតោះតែយើងធ្វើសកម្មភាពទាំងអស់នេះកើតឡើងបានលុះត្រាតែយើងមានសកម្មភាពជាក់លាក់សកម្មភាពត្រែត្រែលមានអីដែលដែលថ្នាក់ដឹកនាំបរិញ្ញាច្រើន8ចំណុចស្នូចា8ជំហាននៃភាពជោគជ័យឥឡូវគេហៅថាចាចោះជួ100នាក់ចាភាសាកូរ៉េគេហៅថាភេកម៉ាំងកាប់ចា100នាក់តើយើងរកបាន100នាក់នៅ3ខែរកបាន100នាក់នៅអានេះយើងត្រូវឆែកមើលខ្លួនឯង100នាក់នឹងប្រើប្រាស់ផលិតផលយើងទាំងអស់នៅនៅចាអញ្ចឹងយើងត្រូវចាំថា35%នេះគឺជាចំណុចសំខាន់បំផុតនៅក្នុងផែនការទីផ្សារมันមែនកដោมันមែនឡានมันមែនលុយ1,000,000ដុល្លារគ្រាន់តែជារឿងបន្ទាប់បន្សំទេបានតែម្ដងគេឈប់ឲ្យហើយនៅលើឆាកអោះគេអត់មានឲ្យយើងដដែលៗទេប៉ុន្តែអានេះបានរហូតបានប្រហែលជំនាន់3ជំនាន់ចាអញ្ចឹងឲ្យលើឆាក1,000,000ដុល្លារវាគ្រាន់តែជាគោលដៅគេហៅថាសេចក្តីសុបិនប៉ុន្តែអានេះគឺជាគោលដៅគឺជាគោលដៅយើងត្រូវយកវាបើសិនជាអត់ចង់បើកមជ្ឈមណ្ឌលអត់បញ្ហាយកតែ 10% នេះចេញមកចាយកតែ 10% ចេញមក Bentley Rolls-Royce ចាគេឈរត្រៀមជួយអ្នកទាំងអស់គ្នារើសប៉ុន្តែឥឡូវតាហ៊ានដើរចិត្តក៏អត់ហ៊ានដើរផងព្រោះវាអត់ទាន់បានខ្ញុំក៏ដូចគ្នាចាអញ្ចឹងយើងប្រឹងចាសូមប្រឹងទាំងអស់គ្នាដើម្បីទៅដល់ចំណុចមួយនេះចាអញ្ចឹងដើម្បីយើងអាចរក 35% នេះបានចាអញ្ចឹងយើងត្រូវធ្វើចាចំនួនចា4ចំណុចចាអញ្ចឹងខ្ញុំនឹងចូលដល់ឱកាសគូខ្សែឡើងហើយចាយើងមើលឲ្យតាន់លេងសៀអញ្ចឹងថ្ងៃនេះតាន់ទាំងអស់គ្នាណា 35% អញ្ចឹងសង្ឃឹមថា 35% មាននៅក្នុងសភៅនិកថាជីវិតរបស់អ្នកទាំងអស់គ្នាគ្រប់គ្រប់គ្នាផងដែរចាអញ្ចឹងដើម្បីទទួលបាន 35% ចាទី1គឺយើងត្រូវធ្វើស្វែងរកអតិថិជនចាគេហៅថាដូចយើងចុះទៅផ្សងព្រេងចាស្វែងរកអតិថិជនអ្នកនរគ្នាអតិថិជនមានប្រមាណប្រភេទច្រើនប្រភេទចាប៉ុន្តែមាន2ចាគឺស្គាល់ហើយនឹងមិនស្គាល់ចាឃើញទេយើងត្រូវរកអតិថិជន2នេះចាអញ្ចឹងស្គាល់គឺយើងត្រូវធ្វើច្បាប់អីអ្នកទាំងអស់គ្នាច្បាប់3ម៉ែត្រចានេះអតិថិជនស្គាល់យើងត្រូវធ្វើច្បាប់3ម៉ែត្រអញ្ចឹងច្បាប់3ម៉ែត្រគឺសំខាន់មែនតើនៅក្នុងចា8ចំណុច8ជំហាននៃភាពជោគជ័យគឺការបង្កើតបញ្ជីរបស់អតិថិជនរបស់យើង
អញ្ចឹងសូមសរសេរឈ្មោះអ្នកដែលយើងស្គាល់ឲ្យអស់ចាសូមសរសេរនៅក្នុងសៀវភៅបញ្ជីឈ្មោះបញ្ជីឈ្មោះមាន2ណាអ្នកទាំងអស់គ្នាបញ្ជីឈ្មោះអ្នកដែលយើងនឹងណែនាំហើយនឹងបញ្ជីឈ្មោះអ្នកដែលបានប្រើប្រាស់សូមទិញសៀវភៅបែងចែកបញ្ជីឈ្មោះឲ្យបាន2ចាបើសិនជាយើងដាក់ចូលគ្នាគឺយើងអត់ដឹងទេនៅពេលដែលយើងមានសៀវភៅបញ្ជីឈ្មោះអ្នកដែលយើងចាអឺអឺអឺចង់ណែនាំគឺគាត់នឹងស្ថិតនៅក្នុងលំដាប់នៃការណែនាំប៉ុន្តែបើសិនជាអ្នកដែលប្រើប្រាស់គឺយើងមានតាំងពីថ្ងៃខែដែលគាត់ទិញហើយនឹងមាននឹងចំនួនទឹកប្រាក់ដែលគាត់ប្រើប្រាស់ក៏ដូចជាផលិតផលដែលគាត់ប្រើប្រាស់អញ្ចឹងបើសិនជាយើងមានចាបញ្ជីឈ្មោះអ្នកដែលយើងណែនាំនឹងបញ្ជីឈ្មោះអតិថិជនចានេះអា 10% នេះអត់ពិបាកយក 10% នេះគឺមិនពិបាកយកតើតែសោះប៉ុន្តែបើសិនជាអត់មានអានេះឥឡូវកំពុងតែប្រម៉ូសិនតែញោមបងយើងប្រាប់ដៃគូថែមបន្តិចទៅយើងបានកាត់សៃខលទិញទៅយកទៅធ្វើអីចាទិញទៅយកទៅឯណាមិនដឹងលក់មិនអត់មានអតិថិជនលក់នេះគឺជាអ្វីដែលសមាជិករបស់ខ្ញុំផ្ទាល់គឺគាត់និយាយមកចាប៉ុន្តែនៅពេលដែលគាត់មានអានេះអូបងខ្វះតែ 50,000 ទេកាត់សៃខលឥឡូវតើមាន promotion PV ទិញទៅគាត់ទិញចាគឺគាត់ទិញដោយសារអីគាត់ដឹងថាគាត់នឹងលក់ឲ្យទៅអ្នកណាហើយគាត់នឹងទៅណែនាំអ្នកណាប៉ុន្តែនៅពេលដែលគាត់អត់មានបញ្ជីឈ្មោះអ្នកដែលគាត់ចង់ណែនាំនិងបញ្ជីឈ្មោះអតិថិជនទេគឺគាត់អត់ដឹងទេយកទៅធ្វើអីចាប់ផ្ដើមតែមានឆ្នាំដល់ថ្មីលើសតែ2 5ដើមនៅក្នុងផ្ទះរបស់គាត់គឺគាត់ចាប់ផ្ដើមភ័យចាមានតែច្រាស់ដល់ថ្មីលើសតែ2មកប្រអប់គឺចាប់ផ្ដើមភ័យហើយព្រោះអីគាត់គិតថាអត់ដឹងយកទៅណាអត់ដឹងលក់ទៅណាស្តុកនៅក្នុងនឹងទៅតិចលុយកប់ដល់ពេលដែលលុយកប់ទៅយើងអាចយកទៅធ្វើអីបានគឺជាអ្វីដែលគ្រប់គ្នាបារម្ភហើយបើសិនជាមានក្តីបារម្ភបែបហ្នឹងអ្នកឯងទាំងអស់មិនមែនជាម្ចាស់ជំនួយទេអ្នកទាំងអស់គ្នាមិនមែនជាម្ចាស់ជំនួយអាតូមីឡើយចាកុំខ្លាចព្រោះអីយើងមានបញ្ជីអតិថិជននៅក្នុងដៃរបស់យើងហើយសូមធ្វើវាឡើងអតិថិជនមិនស្គាល់ចាស្គាល់គឺយើងធ្វើច្បាប់3ម៉ែត្រខលទៅកាន់គាត់អតិថិជនមិនស្គាល់យើងធ្វើសកម្មភាពអី100នាក់ចាចេញជួបឃើញទេចេញជួបក្រុមហ៊ុនអាតូមីគេមានកោដៅ100ប្រទេសចា100ប្រទេសហើយគេបានបំលែងចា100ប្រទេសឲ្យទៅជា100នាក់សម្រាប់អតិថិជនសម្រាប់យើងអញ្ចឹងយើងក៏បារម្ភថាតើគេបើកសាខាណាទៀតនៅឆ្នាំក្រោយបារម្ភថាតើ100នាក់នេះខ្ញុំរកបាននៅកោដៅរបស់ក្រុមហ៊ុន100ប្រទេសកោដៅរបស់យើង100នាក់ចាគឺត្រូវតែបង្កើតមិនចាំបាច់បារម្ភថាក្រុមហ៊ុនត្រូវធ្វើអីបន្តទេកុំគិតឲ្យសោះព្រោះអីគេមានអ្នកដែលគេគិតរួចទៅហើយអ្វីដែលយើងត្រូវគិតកសាងប្រទេសរបស់យើងដោយរបៀបណានេះកសាងក្រុមរបស់យើងដោយរបៀបណាអញ្ចឹងត្រូវតែចេញជួបចាស់ស្វែងរកអតិថិជនចាស់ចំណុចទី2គឺប្រឹក្សាផលិតផលចាប្រឹក្សាផលិតផលទៅកាន់អ្នកដែលយើងចង់ណែនាំចាមានច្រើនសម្រាប់សុខភាពតកតងទៅនឹងចាបញ្ហាផ្សេងផ្សេងគឺអតូមីមានច្រើនអញ្ចឹងសូមសិក្សាចាប្រឹក្សាផលិតផលចិត្តខ្ញុំនិយាយមិនអញ្ចឹងយើងអត់ស្តុកតំណែងប៉ុន្តែយើងត្រូវស្តុកប័ណ្ណពិសោធន៍យើងអត់ចោះឈ្មោះអត់បង់ប្រាក់ប៉ុន្តែយើងត្រូវតែមានចំណេះដឹងអញ្ចឹងនៅពេលដែលយើងមានទាំងអស់នេះគឺយើងអាចប្រឹក្សាទៅផលិតផលសួរថាប្រឹក្សាទៅកាន់អ្នកដែលយើងស្គាល់គឺប្រឹក្សាទៅទាំងពីរហ្នឹងចាចៃដន្យអ្នកដែលយើងមិនស្គាល់ប៉ុន្តែគាត់មានបញ្ហាសុខភាពឬក៏គាត់មានបញ្ហាផ្សេងផ្សេងចារបស់គាត់យើងអាចប្រឹក្សាបានប៉ុន្តែយើងអត់ស្តុកចំណេះដឹងយើងអត់ស្តុកបទពិសោធន៍របស់យើងហងចាំបន្តិចខ្ញុំខលទៅ sponsor ខ្ញុំសិនឡូ sponsor ចោះជួបបន្តិចតែបើ sponsor រវល់ sponsor នឹងចំហ្មងមែនតារត់ទៅពឹងបានហ្មងចាធ្លាប់ស្របលោឧដាក់ sponsor ខ្លួនឯងចឹងអត់ធ្លាប់ខឹង sponsor អត់ចាអញ្ចឹងយើងខ្លួនឯងកុំខឹងខឹងខ្លួនឯង
ដែលអត់មានចំណេះដឹងដែលអត់អាចស្ទុកចំណេះដឹងបានអាតូមីបរោចំណេះដឹងរបស់យើងដូចទឹកបាក់ទំនប់ប្រហែលយើងអត់ចេះគេហៅថាស្ពតពតយកចាយើងអត់ចេះហូរឲ្យហូរទៅស្អែកមកទៀតហូរឲ្យហូរទៅស្អែកមកទៀតស្រាប់លែងហូរមកស្ងួតជ្រើងចាអាហ្នឹងអញ្ចឹងណាអញ្ចឹងសូមឲ្យយើងចាស្ទុកនៅចំណេះដឹងស្ទុកនៅជំនាញរបស់យើងដើម្បីទៅណែនាំនៅពេលដែលយើងស្ទុកចាហើយចាទី3គឺយើងណែនាំអាជីវកម្មណែនាំអាជីវកម្មទៅកាន់អតិថិជនចាឃើញទេវាមាន step របស់វាមានអីគេផែនការទីផ្សារក៏ដូចជាក្រុមហ៊ុនចាយើងត្រូវតែមែនតណែនាំបងបងឯងដាក់30ម៉ឺនឆ្វេង30ម៉ឺនស្ដាំបាន50ដុល្លារតណែនាំចឹងហ្នឹងមែនទេមិនមែនទេចាសូមកុំច្រឡំណាមិនមែនតណែនាំអាជីវកម្មតែអតិថិជនបងបងឯងទិញទៅ30ម៉ឺនឆ្វេង30ម៉ឺនស្ដាំបងឯងបាន50ដុល្លារពីអាតូមីភ្លាមភ្លាមមិនមែនជាអាជីវកម្មទេអានេះហ៎អានេះតែគាត់តែគេលឺប៉ុណ្ណឹងគេថាបោកបាត់ចាគេថាបោកហើយអញ្ចឹងយើងត្រូវតែណែនាំអំពីលំដាប់របស់ក្រុមហ៊ុនរបស់យើងតើក្រុមហ៊ុនរបស់យើងមានអ្វីដែលពិសេសมันបាច់ហោហែដូចយើងឡើងឆាកទេនិយាយអ្វីដែលជាចំណុចសំខាន់សំខាន់របស់ក្រុមហ៊ុនតើក្រុមហ៊ុនបានចូលរួមអីខ្លះក្រុមហ៊ុនបានធ្វើអ្វីខ្លះចាយើងលើកវាឡើងផែនការទីផ្សារក៏ដូចគ្នាដែរលើកអ្វីដែលជាលក្ខណៈពិសេសរបស់ក្រុមហ៊ុនរបស់យើងគឺជាលក្ខខណ្ឌនៅពេលដែលគាត់មើលឃើញអំពីលក្ខខណ្ឌផែនការទីផ្សាររបស់យើងហើយចាំយើងចូលទៅលំអិតអំពីចាស់ប្រព័ន្ធនៃការរៀបចំខ្សែចាប្រែខ្លួនយើងត្រូវតែមានជំនាញត្រូវតែប្រើប្រាស់ឡើងនេះចាអញ្ចឹងចំណុចទី4ចាគឺយើងប្រើយុទ្ធសាស្ត្រប្រើយុទ្ធសាស្ត្រ ABC ចាយុទ្ធសាស្ត្រ ABC ចាមានច្បាប់ហុយលើណាចាយើងត្រូវប្រើយុទ្ធសាស្ត្រ ABC ចាអញ្ចឹងដើម្បីប្រើយុទ្ធសាស្ត្រ ABC បានយើងត្រូវតែខ្លាយទៅជាអ្នកជំនាញរបស់ផែនការទីផ្សារអញ្ចឹងដើម្បីចែកចាយយុទ្ធសាស្ត្រ ABC បានយើងត្រូវតែដឹងថាតើ A គឺជាអ្វីចាអញ្ចឹង A តាំងឲ្យខ្លួនខ្ញុំចាអញ្ចឹង A គឺត្រូវតែបង្កើត A ចាឲ្យបានច្រើននៅក្នុងអាតូមីប្រព័ន្ធរបស់យើងគឺជាប្រព័ន្ធ2ខ្សែដែលយើងហៅថា binary system អញ្ចឹងដំបូងយើងត្រូវតែធ្វើជា A ចា agent ចា A គឺ agent ចាគឺយើងត្រូវចាប់ផ្ដើមមានបន្ទុកផ្ទាល់ខ្លួនចំនួន30ម៉ឺនបន្ទុកបន្ទុកនេះគឺកើនឡើងពីការសន្សំចាមិនមែនចូលមក sponsor ខ្ញុំដឹងឲ្យមកផ្ទុះហើយដាក់បន្ទុក30ម៉ឺនឲ្យខ្ញុំសិនចាមែនទេចាមិនមែនទេហេតុអ្វីបានជាក្រុមហ៊ុនតម្រូវឲ្យយើងមានបន្ទុកផ្ទាល់ខ្លួនអ្នកទាំងអស់គ្នាដែលខ្ញុំនិយាយថាយើងត្រូវតែមានបទពិសោធន៍និងមានចំណេះដឹងគឺតាមរយៈការប្រើប្រាស់ផលិតផលយើងខ្លួនឯងត្រូវតែជាអ្នកដែលឆ្លាញ់ផលិតផលមុននៅក្នុងអាតូមីអត់មានអ្នកណាម្នាក់ចូលមកដោយមិនប្រើផលិតផលឲ្យធ្វើអាតូមីទេសុទ្ធតែអ្នកដែលឆ្លាញ់ពេញចិត្តនៅគុណភាពផលិតផលទើបធ្វើជំនួញអាតូមីអានេះក៏ដូចគ្នាដែរយើងត្រូវតែចាប់ផ្ដើមពីការប្រើប្រាស់ខ្លួនឯងហើយបង្កើតដៃគូបែបនេះគឺឲ្យគាត់ខ្លាយទៅជា A ទាំងអស់ចាឃើញទេឲ្យគាត់ខ្លាយទៅជា A គឺមានន័យថាគាត់ចាប់ផ្ដើមបង្កើតស្រាប់តែយើងនិយាយអញ្ចឹងចាំ sponsor ធ្វើអញ្ចឹងធ្វើមិនខ្ញុំបានកាត់លុយទៅអ្នកទាំងអស់គ្នាសូមចងចាំនៅវីដេអូមួយរបស់លោកបណ្ឌិតលីសុនយុនដែលគាត់និយាយថាចង់ឲ្យរស់រៀនតាមដំណើរនៃធម្មជាតិគុំធ្វើការដកឆៃថៅមកខាងក្រៅដើម្បីឲ្យវាឆាប់ធំធាត់មានដែរស្ដាប់វីដេអូហ្នឹងទេចុចខើយល់ចំណុចហ្នឹងទេ
ចាអញ្ចឹងដើម្បីឲ្យគេឆាប់ធំធាត់ស្រាប់តែគេមាន308000ស្ដាំឲ្យគេពឹបចាមិនមែនជាគោលការណ៍នៃក្រុមហ៊ុនអាតូមីទេត្រូវឲ្យម្នាក់នេះគាត់បានយល់និងបានស្វែងយល់ដូចយើងអញ្ចឹងនៅពេលដែលយើងស្ថិតនៅក្នុងលំដាប់ A គឺមានន័យថាយើងកំពុងតែព្យាយាមអភិវឌ្ឍខ្លួនរបស់យើងឲ្យខ្លាយទៅជាអ្នកជំនួញអញ្ចឹងគឺមានការចូលរួមប្រព័ន្ធមានការប្រើប្រាស់ផលិតផលមានការចូលរួមកសាងទំនុកចិត្តផ្សេងផ្សេងទាំងអស់អញ្ចឹងគឺយើងត្រូវស្ថិតនៅក្នុងលំដាប់ A នៅពេលដែលយើងបានយល់នៅពេលដែលយើងកសាងប្រព័ន្ធ A ឲ្យបានរឹងមាំដែលយើងហៅថាប្រព័ន្ធខ្សែឆ្វេងនោះមានន័យថាយើងអាចវិវត្តទៅបង្កើតប្រព័ន្ធខ្សែស្ដាំការធ្វើបែបនេះគឺសុវត្ថិភាពទាំងអស់ទី1សុវត្ថិភាពខ្លួនយើងដោយសារអីយើងមិនអាចចាំ sponsor ទម្លាក់បន្ទុកឲ្យយើងរហូតទេខ្សែឆ្វេងគឺជាខ្សែរបស់យើងខ្ញុំមានសមាជិកមួយនៅពេលដែលខ្ញុំគូខ្សែខ្ញុំសួរថាអូនឆ្វេងនេះខ្សែណាណាគាត់ថាឆ្វេងនេះខ្សែបងឯងចាគាត់ច្អល់ខ្ញុំគាត់ឆ្វេងនេះខ្សែបងឯងជិះខ្សែណាឯងខ្សែខ្ញុំមានតែអានេះទេចាគាត់គូស្ដាំចាអញ្ចឹងកន្លែងហ្នឹងសូមគុំច្រឡំឆ្វេងគឺជាខ្សែរបស់យើងគុំឲ្យផ្អៀងដើម្បីរក្សាតុល្យភាពនៃភាពជោគជ័យរបស់យើងបានយើងត្រូវធ្វើអេឲ្យបានរឹងមាំយឺតបន្តិចអត់សម្បត្តិបញ្ហាទេប៉ុន្តែវានឹងទៅរហូតវានឹងទៅរហូតសួរថាពេលដែលយើងជិះម៉ូតូមានតកង់មុខអត់កង់ក្រោយទៅរួចអត់ទៅអត់រួចទេសូម្បីតែរុញក៏ពិបាកដែរត្រូវអត់ចាអញ្ចឹងត្រូវកសាងប្រព័ន្ធអេរបស់យើងឲ្យរឹងមាំនេះប្រព័ន្ធអេនេះគឺជាក្រុមខ្សែឆ្វេងបន្ទាប់មកយើងចាប់ផ្ដើមវិវត្តខ្លួនទៅ B ចាគេហៅថា B សនេះចាចាអញ្ចឹងយើងចាប់ផ្ដើមទាញខ្លួនឯងចាឲ្យខ្លាយទៅជាអ្នកធ្វើ business ឃើញទេប៉ុន្តែនៅក្នុងអ្នកធ្វើ business របស់យើងគឺគាត់ត្រូវតែ A ដដែលចាគាត់ត្រូវតែ A ដដែលដោយសារអីដោយសារតែយើងត្រូវការភាពរឹងមាំឲ្យគាត់មានទំនុកទំនួលខុសត្រូវដល់ខ្លួនឯងបែបនេះដែលគេហៅថា brand me ចា brand me អញ្ចឹងយើងធ្វើ A សិនបន្ទាប់មកយើងធ្វើ B អញ្ចឹង B គឺជាយុទ្ធសាស្ត្រមួយដែលយើងអាចរកចំណូលបានដើម្បីមកជួយក្រុមចាយកចំណេះដឹងចាយកនៅចំណេះដឹងក៏ដូចជាការដែលយើងធ្លាប់ចំណូលបានមកប៉ាវដៃគូអត់អីទេចាញ៉ាំបាយហើយឲ្យគាត់ខ្លាយទៅជា A មានន័យថាគាត់ធ្វើឲ្យខ្សែឆ្វេងរបស់គាត់ហើយនឹងខ្សែត្រង់របស់គាត់នេះគឺរឹងមាំដូចគ្នាបើសិនជាយើងចូលមកបំបែកចាអ្នកទាំងអស់គ្នានឹងមិនទទួលបានអីទាំងអស់ចាទីបំផុតយើងនឹងមានបញ្ហាក្នុងការរើខ្សែយើងមានបញ្ហាចំនួននៅក្នុងខ្សែយើងមានបញ្ហាច្រើនអញ្ចឹងដើម្បីការពារកុំឲ្យយើងមានបញ្ហានៅក្នុងខ្សែសូមធ្វើ A ចាសូមធ្វើ A យ៉ាងហោចណាស់3ខែចា3ខែយើងត្រូវវិវត្តយើង3ខែដៃគូក៏ដូចគ្នាដែរត្រូវចូលប្រព័ន្ធ3ខែនៅពេលដែលយើងធ្វើ A ហើយយើងចាប់ផ្ដើមធ្វើ Bការធ្វើបែបនេះគឺក្រុមអ្នកទាំងអស់គ្នាសុវត្ថិភាពខ្លាំងមែនទែនកុំជួយគេទាំងគេអត់ទាន់បានអីស្រាប់តែចូលមកដាក់300000ហើយស្រាប់តែគេទិញអស់100000ទេថែម200000នឹងខ្សែនេះឲ្យគេកាត់ម្ដងដើម្បីអីតាក់ទាញចិត្តគាត់បានតែម្ដងនឹងហើយគាត់ឈប់បាត់ព្រោះអីគាត់អត់បានយល់ពីប្រព័ន្ធអាតូមីទេគាត់អត់បានដឹងថាតើអាតូមីធ្វើដូចម្ដេចទេអញ្ចឹងសូមកុំបំបែកខ្សែឲ្យអ្នកណាម្នាក់ទាំងគាត់មិនមែនជាអ្នកចូលប្រព័ន្ធចាមិនមែនជាអ្នកចូលប្រព័ន្ធសូមយើងធ្វើបែបនេះសិនចាទម្រង់បែបនេះបន្តមកទៀតចាយើងឡើងកម្រិតចាគឺជា CEO ចាអញ្ចឹងចាំយើងចាធ្វើការឲ្យ A ចាបំបែកចេញមក B ចាឃើញទេអញ្ចឹងគឺជាទម្រង់នៃអាជីវកម្មអាតូមីយ៉ាងពិតប្រាកដ
អ្នកទាំងអស់គ្នាការរៀបចំប្រព័ន្ធខ្សែគឺពិតជាសំខាន់ខ្លាំងមែនទែនខ្ញុំជឿថាទាំងខ្ញុំទាំងអ្នកទាំងអស់គ្នាគឺពិតជាចង់ឲ្យដៃគូទទួលជោគជ័យប៉ុន្តែអត់មានផ្លូវកាត់ក្នុងការទទួលជោគជ័យនៅក្នុងអាតូមីនោះទេគឺត្រូវតែធ្វើតាមលំដាប់លំដោយវាបែបនេះចាគឺត្រូវតែធ្វើតាមលំដាប់លំដោយបែបនេះបើមិនជាយើងអត់ចាវិភាគយើងអត់មើលធ្វើតាមលំដាប់លំដោយយើងចូលមកខុសអ្នកទាំងអស់គ្នាត្រូវចាំថាបើមិនជានៅក្នុងនេះចា A នេះគាត់អត់ចេញសកម្មភាពប៉ុន្តែគាត់មានចាមាននៅក្នុងខ្សែរបស់គាត់ចា A1 គាត់ចេញសកម្មភាពប៉ុន្តែនៅក្នុងខ្សែត្រង់របស់អ្នកទាំងអស់គ្នានេះគឺសិតតែជាអ្នកដែលមានសកម្មភាពហើយម្នាក់នេះគាត់ធ្វើការ complain ឬក៏រអ៊ូរទាំថានេះ sponsor ខ្ញុំ A នេះអត់ធ្វើអីសោះហើយខ្ញុំអត់មានការសហការខ្ញុំអត់មានអីសួរថាអ្នកទាំងអស់គ្នាអាចកាច់ខ្សែទៅខាងក្នុងនឹងបានទេអត់បានទេនេះគឺជាវិបត្តិស្រាប់តែពេលគាត់នៅជាមួយយើងអត់កើតគាត់ខឹង sponsor A របស់គាត់គាត់ដូរខ្សែទៅក្រុមផ្សេងអ្នកណាជាអ្នកខាត់បងយើងគឺជាអ្នកដែលខាត់បងធំបំផុតចាអញ្ចឹងហើយដើម្បីការពាររឿងទាំងអស់នេះកើតឡើងគឺសូមឲ្យអ្នកទាំងអស់គ្នាចាឲ្យពួកគាត់ធ្វើតាមលំដាប់លំដោយបែបនេះអញ្ចឹងនៅពេលដែលគាត់យើងធ្វើបែបនេះគាត់ធ្វើតាមលំដាប់លំដោយបែបនេះគឺមានន័យថាក្រុមរបស់យើងនឹងមានគោលឬក៏ការបាត់គ្រឹះដ៏រឹងមាំមួយក្នុងការឲ្យក្រុមទទួលបាននូវភាពជោគជ័យប៉ុន្តែបើសិនជាយើងអត់ធ្វើប៉ុន្តែខ្ញុំជឿថាទាំងខ្ញុំក៏ចាប់ដើមដំបូងមិនមែនសុទ្ធតែអញ្ចឹងទេប៉ុន្តែសូមយកអានេះទៅបង្រៀនដៃគូរបស់យើងឲ្យធ្វើបែបនេះចាឲ្យគាត់ធ្វើ A ធ្វើ B ហើយនឹងធ្វើ C ចាឲ្យគាត់ធ្វើតាមលំដាប់លំដោយបើសិនជាគាត់អត់ធ្វើតាមលំដាប់លំដោយទេក្រុមរបស់គាត់នឹងមានការគេហៅថាបែកខ្ចែកចាហើយនឹងមានការរកបន្ទុកគឺពិបាកខ្លាំងចាប៉ុន្តែបើសិនជាធ្វើបែបនេះចាអ្នកទាំងអស់គ្នាចានឹងអាចក្លាយទៅជា Auto Sales Master អ្នកទាំងអស់គ្នាត្រូវចាំថានៅក្នុងអាតូមីគឺយើងមានផលលំបាក2ចាផលលំបាកទី1នោះគឺចាការណែនាំសមាជិកផលលំបាកទី2នោះគឺវិវាទនៅក្នុងផ្ទៃក្នុងអញ្ចឹងយើងកុំឲ្យមានវិវាទនៅក្នុងផ្ទៃក្នុងយើងត្រូវតែមានវប្បធម៌គោរពគ្នាទៅវិញទៅមកយើងត្រូវតែមានវប្បធម៌មួយគឺគោរពសិតគ្នាទៅវិញទៅមកធ្វើដូចជាក្រុមហ៊ុនហើយនឹងយើងអញ្ចឹងធ្វើដូចជាសរីរាង្គកាយរបស់យើងអញ្ចឹងសួរថាយើងអាចអត់សរីរាង្គកាយណាមួយនៅក្នុងខ្លួនរបស់យើងបានទេសក់នេះដូចជាមិនសូវសំខាន់ទេប៉ុន្តែបើសក់អត់មានស្អាតអត់អត់ទេចាថ្មិញនៅក្នុងមាត់គេមើលអត់ឃើញទេប៉ុន្តែបើរបូតថ្មិញមួយល្អទេអត់ទេអញ្ចឹងគ្រប់យ៉ាងគឺសិតតែជាអវយវៈដ៏សំខាន់នៅក្នុងរាង្គកាយរបស់យើងក្រុមក៏ដូចគ្នាដែរសូមដឹកនាំក្រុមដោយក្តីស្រឡាញ់ចាស់ដឹកនាំក្រុមដោយភាពសុចរិតហើយនឹងភាពស្មោះត្រង់ឲ្យតែប្រកាន់គោលការណ៍សុចរិតហើយនឹងស្មោះត្រង់ចាអ្នកទាំងអស់នេះកុំបារម្ភអត់មានអ្នកណាម្នាក់រត់ចោលយើងទេចាយើងកុំគិតអំពីពាក្យថាអាក្រក់អាចាគឺអញចាយើងកុំគិតចាយើងគិតដៃគូយកដៃគូជាធំចាអញ្ចឹងយើងត្រូវស្គាល់តួនាទីខ្លួនឯងថាយើងត្រូវធ្វើអីនៅក្នុងសភៅ DNA ចាមានកុំ201ចាដឹងពីអីអត់មានអ្នកបានសភៅអានសភៅ DNA មួយអ្នកសូមជួយលើកដៃតិចមើលខ្ញុំសួរចានៅក្នុងសភៅ DNA ប្រហែលជាសិលឹកទី3ចាមានកុំ201ចាកុំយកដៃគូជាឈ្នន់ចាអត់ត្រូវទេចាមានកុំ201ចាអញ្ចឹងអ្នកតបអានចឹងសូមអានចាកុំដើរក្រោយខ្ញុំត្រូវអត់ហើយទៅវិញចឹងអូចាកុំដើរក្រោយខ្ញុំគុំដើរមកខ្ញុំតែសូមចាដើរទន្ទឹមគ្នាដើម្បីឈ្មោះតរោភៀបជោគជ័យចាអញ្ចឹងនេះគឺជាអ្វីដែលមាននៅក្នុងអាតូមីអញ្ចឹងសូមគុំឆ្លោះគ្នាចាជាមួយនឹងដៃគូចាសូមដឹកនាំដៃគូសម្ដីចារបស់អ៊ីមផេរីយ៉ាល់ទី6ចាគឺអ៊ីហេចុង
ខែ11នេះអ្នកនរបានជួបគាត់ហើយចាគាត់និយាយថាឆ្លោះជាមួយដៃគូម្នាក់ស្មើនឹងហែកលុយ50ដុល្លារចោលចាខ្ញុំចាំវាហើយចាំទៀតហើយនៅក្នុងជំនួយអាតូមី2ពាក្យដែលថ្នាក់ដឹកនាំត្រូវតែនិយាយគឺអ្វីចាអរគុណហើយនឹងសូមទោសចាអញ្ចឹងខ្ញុំគាត់សង្ឃឹមថាមេរៀនថ្ងៃនេះគឺជាជំនួយបន្ថែមចានេះគឺជាបទពិសោធន៍ដែលខ្ញុំធ្វើជូនទៅដល់អ្នកទាំងអស់គ្នាហើយក៏សង្ឃឹមថាអ្នកទាំងអស់គ្នាចានឹងប្រកាន់ខ្ជាប់នៅគោលការណ៍របស់ខ្លួនហើយនឹងដឹកនាំដៃគូទៅរកភាពជោគជ័យសូមអរគុណច្រើនជាមួយនឹងការណែនាំរបស់វាគ្មិនរបស់យើងល្អដែរឬទេចាចានេះខ្ញុំក៏សូមស្នើតែដៃខ្លាំងខ្លាំងជូនទៅដល់វាគ្មិនរបស់យើងមួយផងដែរចានេះខ្ញុំសង្ឃឹមថាថ្ងៃនេះគឺជាមេរៀនដ៏ល្អបំផុតសម្រាប់អ្នកទាំងអស់គ្នាក្នុងការដឹកនាំខ្លួនឯងក៏ដូចជាយកទៅអនុវត្តជាមួយនឹងក្រុមផងដែរចានេះគឺជាយុទ្ធសាស្ត្រមួយល្អល្អខ្លាំងមែនទែនដើម្បីឲ្យយើងអាចឆ្ពោះទៅរក3ចំណុចដែលលោកអ្នកក៏ដូចជារូបនាងខ្ញុំតែងតែប្រាថ្នាឲ្យនឹងចង់បានចង់បាន3ចំណុចដែរឬទេចាចង់មានសុខភាពល្អអានចង់មានសេរីភាពពេលវេលាអានចាគឺសុទ្ធតែចង់បានទាំងអស់គ្នាចាអញ្ចឹងនេះខ្ញុំសង្ឃឹមថាមេរៀនថ្ងៃនេះគឺនឹងធ្វើឲ្យលោកអ្នកទាំងអស់គ្នាកាន់តែទទួលបាននៅចំណេះដឹងបន្តបន្តទីផងដែរចាហើយយើងក៏មានការចែករំលែក3នាទីចានេះខ្ញុំសូមសមាជិកមួយរូបមកចាសូមគោរពអញ្ជើញបងចាសូមស្នើតែដៃខ្លាំងខ្លាំងជូនដល់បងប្រុសមួយផងដែរចាបាទសូមជម្រាបសួរថ្នាក់ដឹកនាំទាំងអស់គ្នាសុខសប្បាយជាទេមុខញញឹមញញែមស្អាតស្អាតតែឥឡូវនេះថ្ងៃនេះជាថ្ងៃអង្គារផងឬសូតើងងពីណោមខ្ញុំបាទឈ្មោះសៅហ៊ានមកពីខេត្តកំពតខ្ញុំបាទឆ្កល់តាមរយៈអាតូមីខ្ញុំបាទជាអ្នករត់កង់តុកតុកម្នាក់ខ្ញុំក៏បានដឹកភ្ញៀវចេញពីទីក្រុងតាខ្មៅមកតាពាំងក្លឹងខ្ញុំបានដាក់ភ្ញៀវចុះក៏sponsor ខ្ញុំបានជូនកាដូជាឆ្នាំទៅថ្មីមួយដើមហើយក៏ខ្ញុំប្រើបានជាប់ចិត្តក៏ខ្ញុំទេទៅគាត់សួរថាអស់អាធំទៀតណោមានអាធំអត់គាត់ថាមានហើយចឹងក៏ខ្ញុំទិញយកប្រើប្រាស់អស់រយៈពេលមួយឆ្នាំជិត2ឆ្នាំនោះគាត់ចេះទេសួរមកចោះឈ្មោះណោគាត់ថាខ្ញុំក៏បកាយគាត់ថាចាំមើលបន្តិចទៀតបាទដោះល្អនៅតែល្អអញ្ចឹងខ្ញុំនឹងចោះឈ្មោះហើយអញ្ចឹងក៏ខ្ញុំបានចោះឈ្មោះប្រើប្រាស់ឆ្នាំដោះថ្មីអស់រយៈពេល2ឆ្នាំក៏ខ្ញុំមានជំងឺមួយផ្សេងគឺជំងឺទឹកនោមផ្អែមក៏អញ្ចឹងក៏ sponsor ខ្ញុំណែនាំអំពី200ណានិង Omega 3ក៏ខ្ញុំបានហូបរយៈពេលអស់2កំប៉ុង Omega 3មួយកំប៉ុង200ណាមួយកំប៉ុងក៏បានជាតិស្ករខ្ញុំបានល្អដូចដើមអញ្ចឹងសប្ដថ្ងៃនេះខ្ញុំដូចអត់មានជំងឺអញ្ចឹងក៏សុខភាពល្អហើយក៏ខ្ញុំបានសម្រស់តិចតិចដែរបាទហើយជាបន្តទៀតនឹងខ្ញុំនឹងសូមបងប្អូនដែលមានជំងឺដូចខ្ញុំសូមរស់រានឡើងនឹងជាអាហារសុខភាពអាតូមីពីរមុខនេះយកទៅញ៉ាំទៅមិនខុសបំណងទេនឹងឲ្យទីចុងបញ្ចប់សូមបងប្អូននឹងជូនពរសុខភាពល្អនឹងរកស៊ីទទួលទានមានបានសុភមង្គលឲ្យបានជួបតែសេចក្តីសុខនឹងតទៅមុខរកចំណូលបាន
ចំនួន50,000 ដុល្លារដូចគ្រប់គ្នាសូមអរគុណចា៎នេះខ្ញុំក៏សូមថ្លែងអំណរគុណទៅដល់បងប្រុសដែលរូបលោកបានចែករំលែកយ៉ាងក្បោះក្បាយចា៎សូមស្នើទៅដៃខ្លាំងខ្លាំងជូនទៅដល់គាត់មួយផងដែរចា៎ចាថ្នាក់ដឹកនាំពេលវេលាបន្តទៀតនេះជាពេលវេលាអ្វីដែរចាចាប់រង្វាន់ចាថ្ងៃនេះរង្វាន់របស់យើងគឺមាន3ចាហើយសុទ្ធតែជាផលិតផលដែលចេញថ្មីទាំងអស់ចាគឺមានថ្នាំដុសធ្មេញកាហ្វេខ្មៅហើយជាមួយនឹងវីតាមីន C 1000មីលីក្រាមផងដែរចាចានេះខ្ញុំក៏សូមគោរពអញ្ជើញវាគ្មិនចាផ្ដល់ជាកិត្តិយសក្នុងការចាប់រង្វាន់ទៅដល់សមាជិកទាំងអស់គ្នាផងដែរហើយសូមថ្នាក់ដឹកនាំទាំងអស់គ្នាលើកសន្លឹកឆ្នោតឡើងចាសូមរត់ទាំងអស់គ្នាថ្នាក់ដឹកនាំ1 2 3អត់លេខ14ចាថ្នាក់ដឹកនាំមានលេខ14ទេចាសូមស្នើទៅដៃខ្លាំងខ្លាំងជូនទៅដល់បងប្រុសមួយផងដែរចាចាកាហ្វេខ្មៅចារសជាតិចាអញ្ចឹងមានលេខ13ចាយើងចូលទៅដល់ថ្នាំដុសធ្មេញរបស់យើងចាថ្នាក់ដឹកនាំប្រមាណរូបដែលចង់សាចាសម្រាប់ស្រាវធ្មេញចាចាសូមរាប់ឲ្យខ្លាំងខ្លាំងទាំងអស់គ្នារាប់អត់ខ្លាំងលេខអត់ចេញទេចាអញ្ចឹងអត់បានទៀត2 3លេខ15ចាលេខ15ចាសូមស្នើទៅដៃខ្លាំងខ្លាំងជូនទៅដល់បងស្រីមួយផងដែរចាថ្នាក់ដឹកនាំប្រមាណរូបចង់បានវីតាមីន C ចាវគ្គនេះគឺរាប់រិតតលឺថែមទៀតផងដែរចាលេខ33ថ្នាក់ដឹកនាំទាំងអស់គ្នាចាសូមស្នើទៅដៃខ្លាំងខ្លាំងជូនទៅដល់បងស្រីមួយផងដែរចាសម្រាប់លោកអ្នកដែលអត់ទាន់មានសិលឹកអត់ទាន់ទទួលបានកាដូទេសូមជីយាមម្ដងទៀតហើយសូមចូលទៅក្នុងគេហទំព័រធ្វើការបញ្ជាទិញដើម្បីទទួលបានការសាររបងទាំងអស់គ្នាផងដែរចានេះខ្ញុំក៏សូមថ្លែងអំណរគុណទៅដល់វាគ្មិនកិត្តិយសសម្រាប់ថ្ងៃនេះហើយនេះខ្ញុំក៏សូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាហើយនេះខ្ញុំក៏សូមអរគុណទៅដល់ថ្នាក់ដឹកនាំដែលទស្សនាកំពុងតែទស្សនានៅតាមបណ្ដាការ Live ផងដែរហើយនេះខ្ញុំថ្ងៃនេះបើសិនជាមានកំហុសខុសឆ្គងអ្វីនោះនេះខ្ញុំក៏សូមខន្តីអភ័យទោសរាល់កំហុសដែលមានដោយជាអចេតនាផងដែរចាមុននឹងបញ្ចប់កម្មវិធីនេះខ្ញុំក៏សូមគោរពអញ្ជើញថ្នាក់ដឹកនាំទាំងអស់គ្នាក្រោកឈរឡើងដើម្បីសូត្រពាក្យស្លោកបិទកម្មវិធីផងដែរចាត្រៀមខ្លួនហើយឬនៅថ្នាក់ដឹកនាំទាំងអស់គ្នាសូមប្រុងប្រៀបសូត្រពាក្យស្លោកចាប់ផ្ដើម